នៅនឹងភូមិព្រះប្រសពនឹងគឺព្រះអរហន្តព្រះអង្គព្រះនាមជុលបន្ធកៈតនាមរបស់លោកញាតិញោមជុលបន្ធកៈទទួលការតែងតាំងអំពីសំណាក់ព្រះសម្មាសម្ពុទ្ធជាអេតតកៈក្នុងតំណែងជាអ្នកឆ្លៀសវៃក្នុងការសម្្រាច់រូបកាយផ្លែកផ្លែកញាតិញោមនិងឆ្លៀសវៃក្នុងការសម្្រាច់ដោយផ្លូវចិត្តឆ្លៀសវៃក្នុងការសម្្រាច់បែងភាករូបកាយបើថាមនុស្សព្រះអង្គតែមួយទេព្រះអង្គអាចបែង1000បានញាតិញោមឆ្លៀសអញ្ចឹងញាតិញោមអត់មានយកកុំព្យូទ័រអីមកបំបែងឲ្យដូចយើងឥឡូវទេគឺមុខមាត់លោកព្រះជលបន្តកៈតែមួយអង្គតែព្រះអង្គអាចបែង1000ទៀតមុខខុសគ្នាទាំងអស់ធ្វើការខុសគ្នាក្នុងពេលតែមួយហើយព្រះអង្គជីវប្រវត្តិរបស់ព្រះអង្គនឹងកំសត់ញាតិញោមកំសត់តែបនបាដើម្បីសន្សំតាំងពីសម័យព្រះដ៏មានពុទ្ធិព្រះអង្គព្រះនាមបតមុត្តរៈមកយើងរាប់ពីផត្តកាប់យើងថយទៅក្រោយវិញ91ផែនដីរាប់ទៅក្រោយវិញញាតិញោម91ផែនដីមុនក្នុងរជ្ជកាលនៃព្រះសម្មាសម្ពុទ្ធព្រះអង្គព្រះនាមបតមុត្តរៈព្រះពុទ្ធនឹងច្រើនអង្គណាញាតិញោមមិនមែនព្រះពុទ្ធតែមួយអង្គទេណាច្រើនអង្គណាក្នុងផត្តកាប់យើងព្រះអង្គមានប្រមាណព្រះអង្គញាតិញោមដឹងទេ5ព្រះអង្គណាហ្នឹងហើយ5ព្រះអង្គមានព្រះកុបសន្ធោព្រះកោនិកៈមโนព្រះកាសបៈឬកកាសបោព្រះសមណៈគោដំនៅម្អងទៀតមែនទេញាតិញោមអង្គណាមួយទៀតព្រះសិយាមេត្រីនឹងក្នុងកាប់ហ្នឹងផត្តកាប់ហ្នឹងមាន5អង្គញោមសូត្រក្នុងសម្ពុទ្ធេយើងឃើញព្រះអង្គប្រមាណអង្គសូមក្រាបថ្វាយបង្គំព្រះសម្មាសម្ពុទ្ធទាំង28ព្រះអង្គផងទាំង1លានព្រះអង្គផងធ្លាប់ឃើញញាតិញោមធ្លាប់ចេះសូត្រទេហ្នឹងហើយច្រើនណាស់រាប់លានព្រះអង្គញាតិញោមអញ្ចឹងមិនមែនរាប់ក្នុងផែនដីហ្នឹងទេផែនដីមុនរាប់លានកាប់មកហើយព្រះជលបន្តកៈនិងព្រះមហាបន្តកៈដែលបួសក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធយើងសពថ្ងៃហ្នឹងគឺព្រះសមណគោដំយើងហ្នឹងកាលនោះលោកកើតជាកដំ2ជាមហាសេដ្ឋី2អ្នកបងប្អូនញាតិញោមស្គាល់កដំ2ទេញោមអើយស្គាល់កដំ2ទេមុខម៉េចវិញស្គាល់ណាញាតិញោមកដំ2ហ្នឹងស្រុកខ្មែរយើងជំនាន់នៃតុំទាវិញហ្នឹងគេប្រើតែញាតិញោមប្រើកដំ2តែស្រុកខ្មែរយើងទៅមិនឈប់ប្រើឥឡូវហ្នឹងលែងប្រើហើយពាក្យកដំ2ហ្នឹងសម័យដើមស្រុកខ្មែរយើងប្រើកដំ2ប្រើលោកកហបតីប្រើលោកសេដ្ឋីឥឡូវគេលែងប្រើញាតិញោមលែងឮហ្នឹងមែនទេធ្លាប់ឮទៀតអត់ដែលឮទៅអើយលោកសេដ្ឋីគាត់មកដូចអត់ដែលឮមែនទេលែងឮហើយហើយកេហបតីក៏លែងសូវលឺច្រើនតែលោកអាចឧត្តមលោកជំទាវណាញាតិញោមលោកអុកញ៉ាយអញ្ចឹងទៅឥឡូវហ្នឹងលោកស្រីហ្នឹងក៏លែងលឺដែរមែនទេលោកស្រីពីដើមគេមិនដានហៅលោកស្រីគេហៅលោកស្រីតែលោកស្រីហ្នឹងធំហ៎ណាញាតិញោមហ្នឹងហើយអញ្ចឹងពាក្យថាកដំ2គឺជាអ្នកមានស្ដុកស្ដំនៅស្រុកស្រែកដំ2ញាតិញោមគាត់ផលគាត់កើតមកអំពីស្រែ
ផលគាត់កើតមកអំពីចំការគោច្រើនក្បីច្រើនអ្នកបំរើច្រើននៅស្រុកស្រែនឹងគេហៅថាលោកក៏ដំ2អត់ទាន់ដល់ថ្នាក់លោកមហាសេដ្ឋីលោកសេដ្ឋីនឹងគេនៅក្បែរវាំងហើយអញ្ចឹងលោកក៏ដំ2ហ្នឹងគឺអ្នកមានស្រុកស្រែមានដោយស្រែមានដោយចំការមានដោយគោក្បីអ្នកបំរើច្រើនអញ្ចឹងទៅគាត់នឹងព្រះមហាបន្តកៈនឹងជលបន្តកៈយល់យកកំណើតកើតជាកដុំ2កាលពីក្នុងសម័យព្រះដ៏មានវិភាកព្រះនាមបតមុត្តរៈមានទ្រព្យសម្បត្តិច្រើនញាតិញោមតែសម័យនោះឯងព្រះពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងពធបរិស័ទទៅស្ដាប់ធនណែនទឹកណែនដីញាតិញោមពេញចិត្តក្នុងធនដូចយើងជ្រះថ្លាពេញចិត្តស្ដាប់ពធសម័យបច្ចុប្បន្នតែមិនច្រើនដូចសម័យមុនទេដូចយើងឮថាពួកតារាពួកអីទៅរោមមើលអញ្ចឹងប៉ណ្ណោះអត់ទេគឺចង់ទៅមើលព្រះចង់ទៅស្ដាប់ធម៌ព្រះរហូតដល់កដុំ2ហ្នឹងឃើញបរិស័ទទៅកាន់សំណាក់នៃវត្តអារាមទៅកាន់ព្រះវិហារព្រះអង្គគង់ចេតសួរអ្នកទាំងអស់គ្នានឹងអញ្ជើញទៅណាល្ងាចឡើងទៅល្ងាចឡើងទៅមានផ្កាមានភ្ញីអីទៅណាហ្នឹងនាំគ្រឿងបរិខារទៅណាថាលោកកដុំ2ហើយខ្ញុំទៅស្ដាប់ធម៌ព្រះព្រះអង្គសំដែងធម៌នៅព្រះវិហារឯណោះហើយចុះព្រះអង្គសំដែងធម៌ព្រះរស់មិនទៅបាននាំគ្នាទៅច្រើនម្លេះទីព្រះអង្គសំដែងធម៌ព្រះរស់ណាស់ណាធម៌ណាដែលយើងមិនដែលបានស្ដាប់យើងបានស្ដាប់ហើយព្រោះធម៌ណាដែលយើងបានស្ដាប់ហើយរឹតរឹងតែជ្រះថ្លាហើយផ្អែមក្នុងចិត្តទៀតទើបនឹកឃើញអញ្ចឹងណាញាតិញោមអោណោះយើងកដុំ2មានទ្រព្យសម្បត្តិច្រើនដែរដូចអដែលបានស្ដាប់ធម៌ព្រះនឹងផ្អែមយ៉ាងម៉េចទៅព្រោះយ៉ាងម៉េចទៅហើយញាតិញោមមើលសួរញាតិញោមអ្នកស្ដាប់ធម៌តិចមើលស្ដាប់ធម៌នឹងផ្អែមមិនទៅញាតិញោមញោមអើយអើយញោមសុខសប្បាយអត់មិនឆ្លើយស្ដាប់ធម៌នឹងផ្អែមមិនទៅលឺលោកអាចារ្យលឺដឹកគុណទេធម្មរស់ឈ្នះអស់រស់ទាំងពួងចុះរស់មិនទៅធម៌នឹងផ្អែមមិនប្រៃឲ្យសាបវិញល្វីងឲ្យជូរឲ្យចត់ឥឡូវយើងគិតមើលផ្អែមមិនប្រៃសាបល្វីងជូរចត់ចឹងហើយបានលោកអាចារ្យឆឹងកានគាត់សរសេរថាអញ្ចេះគាត់ថាហូបសម្លរមជូរទឹកប្រហុកគង់តែលាន់មាត់ឆ្ងាញ់ស្ដាប់ធរឯណោះមិញមិនលឺឆ្ងាញ់សោះចំណាយលុយធ្វើទៀនមានតែខ្លាចអស់ត្រង់ឯនេះឯណោះអស់ប្រមាណមិនខ្ចីដឹងនេះញាតិញោមដល់ញាតិញោមណាត្រង់ដែលថាស៊ីសម្លរឬហូបសម្លរមជូរទឹកប្រហុកលាន់មាត់ឆ្ងាញ់ជាញ៉ាឆ្ងាញ់មែនតែនសម្លរមជូរនេះញាតិញោមឆ្ងាញ់ជាប់មាត់បើបានទឹកប្រហុកនឹងជាមួយលក់ខ្ចីទៀតដូមែនតែនញាតិញោមណាចេះស្ដាប់ធម៌ឯនោះមិញមិនលឺឆ្ងាញ់សោះហេតុអីបើថាធម៌រស់ឈ្នះអស់រស់ទាំងពួងចេះហេតុអីមិនលឺឆ្ងាញ់សោះរស់នឹងដាក់ត្រង់ណាប្រកបឲ្យជារស់ត្រង់ណាឥឡូវយើងគិតមើលរស់ល្វីងរស់ប្រៃរស់ជូររស់ចត់រស់នឹងមានត្រមាណញាតិញោមហូបទៅវិសាទៅរស់នឹងដែលថាឆ្ងាញ់លាន់មាត់ទៅឆ្ងាញ់ឆ្ងាញ់ត្រមាណឆ្ងាញ់ត្រឹមមាត់នឹងមែនទេដល់កាពះកាពះដែលត្អូនទៅឆ្ងាញ់ហ៎បើកាពះអាលៀកនឹងវេទនាទៀតញាតិញោម
អញ្ចឹងរស់ប្រៃរស់ល្វីងរស់ជូររស់ចត់រស់ឆ្ងាញ់រស់មិនឆ្ងាញ់អាស្រ័យនៅត្រង់បំពង់កណ្ដាតនេះញាតិញោមបើសិនជាអត់អណ្ដាតទៀតមិនដឹងផ្អែមមិនដឹងប្រៃទេតែវាឆ្ងាញ់វារស់ល្អវារស់ពិសាហ្នឹងនៅនឹងអណ្ដាតនៅនឹងមាត់ហ្នឹងតលផុតមាត់លែងផ្អែមលែងឆ្ងាញ់ញាតិញោមណាណាលែងផ្អែមលែងឆ្ងាញ់អស់ហើយតែធម្មរស់ដាក់ដល់មាត់ក៏នៅតែផ្អែមដាក់ដល់ក្នុងចិត្តដីបេះដូងយើងនេះផ្អែមហើយត្រជាក់ទៀតញាតិញោមបាននៅឲ្យជារស់ពធចូលទៅទាំងផ្អែមហើយទាំងត្រជាក់ត្រជាក់ទាំងចិត្តត្រជាក់ទាំងវាចាហើយត្រជាក់ទាំងផ្លូវកាយទៀតហ្នឹងរស់នៃពធអញ្ចឹងញាតិញោមដឹងនៅតែយើងអត់យករស់បានទេយើងអត់យកពាក្យពេចព្រះអង្គបានទេនៅតែមិនឆ្ងាញ់ដដែលណាញាតិញោមណានៅតែមិនឆ្ងាញ់នឹងឯងអញ្ចឹងចំណៃលុយធ្វើទៀនមានតែខ្លាចអស់ត្រង់ឯនេះឯនោះអស់ប្រមាណមិនខ្ចីដឹងធ្វើទៀនដាក់បាតលោកធ្វើបន់អស់ច្រើនណាធ្វើបន់ម្ដងអស់តម្លឹងណាដឹងអញ្ចឹងមិនខ្ចីធ្វើបន់ទេបើធ្វើអស់ម្លឹងបើຕົកលុយដូចក្រាន់បន្តិចត្រង់ជប់លៀងមិនសូវកើតខ្វល់ទេត្រង់ធ្វើអ្វីមួយដូចលេងលបែងដោយផឹកសូរ៉ាលេងបៀប៉ាវបងប្អូនចូលបាប៉ាវបងប្អូនច្រៀងការ៉ាអូខេឬលេងអីសពគ្រប់អត់ដែលឮតែអស់ទេចំណាយអស់ប្រមាណអស់ប្រមាណអត់សូវទេតែធ្វើបន់មានតែខ្លាចអស់អញ្ចឹងមិនមែនថ្នាក់ប្រភេទហ្នឹងទេញោមណាមែនទេញាតិញោមមែនថ្នាក់ប្រភេទតែចំណាយលុយឲ្យខ្លាចស្ដាយអីទេអញ្ចឹងឲ្យជារស់ពធហ្នឹងយ៉ាងម៉េចទៅណាឬគេទៅលន់ហ្នឹងនឹងជលលបន្តកៈនិងព្រះមហាបន្តកៈនឹងកើតដែលលោកនៅកដុំពីបងប្អូនគ្នាបកើតគេដំណាលប្រាប់ថាបើលោកកដុំពីចង់ដឹងថាឲ្យជារស់ពធនឹងយ៉ាងណាថ្ងៃហ្នឹងអញ្ជើញទៅជាមួយខ្ញុំទៅពេលរសៀលទំឡប់ពពុតពេលរសៀលជ្រេកព្រះសូរិយេទេទៀបផ្វាត់ទេសនាប្រោះសពសត្វមិនកំណត់តែសត្វណានឹងពេលរសៀលលោកសំដែងធរណាញាតិញោមសត្វណាជ្រះថ្លាទៅដល់វត្តដល់វិហារទៅយើងឥឡូវនេះអត់ទេឲ្យតែជ្រះថ្លាស្ដាប់វិសុខមិនបាច់ទៅដល់វត្តបទុមក៏បានដែរណាញាតិញោមហ្នឹងហើយឲ្យតែព្រលឹមឡើងស្ដាប់ថ្ងៃត្រង់ស្ដាប់ពេលយប់ស្ដាប់ហ្នឹងគឺបានធរហើយក្ដុំពីរហ្នឹងនឹកឃើញបបួលបងប្អូនទៅញាតិញោមទៅស្ដាប់ពធរទៅដល់ព្រះវិហារស្ដាប់ព្រះសម្មាសម្ពុទ្ធបតមុត្តរៈព្រះអង្គសំដែងធម៌ឬពធោភ្លៀងសត្វដែលមានឧបនិស្ស័យព្រោះត្មងញាតិញោមស្ដាប់ធម៌ដែលធ្លាប់បានស្ដាប់ក្តីមិនធ្លាប់បានស្ដាប់ក្តីធ្លាប់ឮក្តីមិនធ្លាប់ឮក្តីព្រោះត្មងយល់ចូលចិត្តក្នុងពធោចាំពេលថ្ងៃហ្នឹងកដុំពីទៅស្ដាប់ធម៌ត្រូវព្រះសម្មាសម្ពុទ្ធតែងតាំងភិក្ខុមួយព្រះអង្គក្នុងតំណែងពីរជាមួយគ្នាព្រះអង្គសំដែងពធចាប់ប្រកាសតែងតាំងភិក្ខុសង្ឃមួយព្រះអង្គក្នុងតំណែងជាអេតតកៈផ្នែកខាងសម្រេចខាងរូបចង់បំបែងនៃរូបក៏បាននិងតំណែងមួយទៀតជាអ្នកឆ្លាតឆ្លៀសក្នុងផ្លូវចិត្តតំណែងតែទាំងពីរនៅក្នុងភិក្ខុតែមួយអង្គព្រះអរហន្តមួយអង្គនឹងចូលលក្ខបន្តកៈនៅជាកដុំពីរលោកសម្លឹងមើលគិតថាអូនតើអាត្មាអញមានភពមានសំណាងទេព្រះសម្មាសម្ពុទ្ធតែងតាំងអញ្ចឹងដែរចង់បានណាឬតំណែងដូចនេះដែលព្រះសម្មាសម្ពុទ្ធតែងតាំងផ្ទាល់
អញ្ចឹងគួរនឹងធ្វើយ៉ាងម៉េចទៅដើម្បីបានព្រះអង្គនឹងតែងតាំងដែរហើយស្រឡាញ់តំណែងនឹងអេតតកៈផ្នែកខាងសម្រាប់រូបសម្រាប់រូបផ្សេងផ្សេងគ្នាសម្រាប់រូបបានច្រើនអេតតកៈផ្នែកខាងជាអ្នកឆ្លាតឆ្លៀសក្នុងផ្លូវចិត្តទៀតតើបានគិតខ្លួនឯងថាមានតែធ្វើបុណ្យហើយតាំងសេចក្តីប្រាថ្នាព្យាយាមទៅបានសម្រេចចប់ពុទ្ធទេសនាចប់ការតែងតាំងអេតតកៈរបស់ព្រះភិក្ខុព្រះអរហន្តមួយព្រះអង្គនឹងកដំពីនឹងចូលទៅអរតនីព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ផន្តេភគវាបពិតព្រះដ៏មានពុភៈដ៏ចម្រើនវិលាព្រឹកស្អែកខ្ញុំព្រះអង្គសូមអរតនីនិមន្តព្រះអង្គនឹងភិក្ខុសង្ឃនិមន្តទៅឆាន់នៅឯភូមិគ្រឹះរបស់ខ្ញុំព្រះអង្គព្រះដ៏មានពុភៈជាអង្គម្ចាស់ព្រះអង្គទទួលដោយតន្ហីភាពទៅដល់ផ្ទះវិញញាតិញោមលើតព្រះនិមន្តមកស្អែកសบายចិត្តអើយសบายចិត្តញាតិញោមធ្លាប់និមន្តលោកបានសบายចិត្តទេសบายចិត្តអើយសบายចិត្តស្អែកនិមន្តមក5ព្រះអង្គនិមន្តមក10ព្រះអង្គសบายចិត្តទេញោមណាមែនឃើញហីលោកមកច្រើនណាស់ថ្ងៃនេះបិណ្ឌបាតផ្ទះឯងបិណ្ឌនោះបិណ្ឌពេកផ្ទះដតីមិនព្រមទៅមកទៅផ្ទះឯងមែនអញ្ចឹងទេអត់ទេណាញោមណាហ្នឹងហើយព្រោះថ្មាដឹងនៅទីក្រុងភ្នំពេញមានញាតិញោមល្អប្រាប់ថ្មាកណាថ្ងៃខ្លះមកព្រឹក30អង្គឯនោះមកព្រឹក20អង្គ30អង្គអស់មួយអង្គនៅអង្គអស់មួយអង្គនៅ2 3អង្គអញ្ចឹងបើសบายចិត្តមិនអីទេកុំនៅចេះលោកមកស្គាល់តាទៀះឯងមួយទេលោកនឹងទៀះមកកំពេញហ្នឹងមែនអញ្ចឹងទេញាតិញោមណាហ្នឹងហើយអញ្ចឹងសบายចិត្តទៅដល់ប្រាប់អ្នកបម្រើប្រាប់អ្នកធ្វើការនៅនឹងទៀះរបស់ខ្លួនហ្នឹងស្អែកនឹងរៀបចំចង្ហាន់ថ្វាយព្រះនឹងភិក្ខុសង្ឃនិមន្តមកដល់ផ្ទះរៀបចំសម្អាតទីអារាទីភូមិគ្រឹះរបស់ខ្លួនហើយចង្ហាន់បណ្ណបាតផ្សេងផ្សេងនឹងរៀបចំសម្រាប់ព្រះដ៏មានពុទ្ធិស្អែកឡើងព្រះសម្មាសម្ពុទ្ធនិមន្តមកដល់នឹងភិក្ខុសង្ឃមកដល់នឹងផ្ទះកដំពីនឹងមកដល់ផ្ទះកដំពីនឹងសบายចិត្តបំពេញទានធ្វើមកអស់ដៃអស់ជើងញាតិញោមធ្វើមកពេញចិត្តអត់មានធ្វើថ្នាំងថ្នែញាតិញោមយល់ធ្វើមកពេញចិត្តនឹងធ្វើយ៉ាងម៉េចដឹងខ្លួនឯងមែនទេញាតិញោមធ្វើមកពេញចិត្តធ្វើអត់អន់ចិត្តធ្វើមិនខឹងធ្វើមិនគិតក្តៅធ្វើមិនគិតវេទនាធ្វើមិនគិតពិបាកឯងធ្វើមកអស់ចិត្តខ្លួនឯងមកពេញចិត្តខ្លួនឯងពេញចិត្តប៉ុណ្ណាធ្វើប៉ុណ្ណោះមិនមែនពេញចិត្ត 10% ធ្វើដល់30ឲ្យអង្គុយស្ដាយវិញទេញាតិញោមពេញចិត្ត 10% ធ្វើ 10%ពេញចិត្ត 20% ធ្វើ 20% តែតលប្រកេនព្រះអង្គហើយព្រះអង្គធ្វើភត្តកិច្ចស្រេចបាច់អនុមោទនាវិធីឲ្យស្រេចបាច់គិតក្នុងចិត្តខ្លួនគាត់ថាតំណែងអេតតកៈ1ហើយបើសិនជានិមន្តមកឆាន់តែមួយថ្ងៃធ្វើបុណ្យតែមួយថ្ងៃសុំតំណែងម្លឹងបែបមិនសមទេឥឡូវយើងគួរណាស់ធ្វើឲ្យគ្រប់7ថ្ងៃតែម្ដងចឹងនិមន្តព្រះទៀតឲ្យព្រះអង្គនិមន្តមកឆាន់ទីនឹង7ថ្ងៃនៅក្នុងភូមិគ្រឹះរបស់គាត់ស្គាល់ភូមិគ្រឹះហ៎ស្គាល់ហើយណាហ្នឹងហើយសម័យយើងឥឡូវគេប្រើពាក្យភូមិគ្រឹះប៉ុន្តែភូមិគ្រឹះហ្នឹងបានគេអ្នកធំដែរទេណាយើងបើយើងអ្នកតូចតូចនៅតែភូមិមិនដែរញាតិញោមបាត់គ្រឹះហ៎ញោមណាហ្នឹងហើយប៉ុន្តែកដំពីគាត់ប្រើពាក្យថាភូមិគ្រឹះនិមន្តព្រះមកព្រឹកពីព្រឹកមករហូតគ្រប់ថ្ងៃទី7ដល់ថ្ងៃទី7ឆានហើយអីហើយប្រគេនព្រះអង្គស្រេចនៅផតកិច្ចហើយត
ាំងសេចក្តីប្រាថ្នាថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលពីថ្ងៃមុនខ្ញុំព្រះអង្គបានទៅស្ដាប់ពធនៅព្រះវិហារបានឃើញព្រះអង្គតែងតាំងភិក្ខុមួយព្រះអង្គនៅក្នុងតំណែងជាអ្នកឆ្លាតឆ្លៀសក្នុងការសម្រេចនៃរូបកាយបានច្រើនក្នុងការបំបីនៃរូបកាយបានច្រើនមួយជាអ្នកឆ្លាតឆ្លៀសក្នុងការឆ្លៀសក្នុងផ្លូវចិត្តនឹងមួយផន្តេភកវីបពិតព្រះអង្គដ៏ចម្រើនថ្ងៃនេះវេលានេះធ្វើទានរយៈកាល7ថ្ងៃនៅថ្ងៃនេះសូមឲ្យខ្ញុំព្រះអង្គអនាគតជាតិបានទទួលតំណែងនេះហើយទទួលការតែងតាំងអំពីព្រះពុទ្ធមួយអង្គណានៅពេលខាងមុខព្រះអង្គពេលហ្នឹងញាតិញោមប្រាថ្នាអញ្ចឹងព្រះសម្មាសម្ពុទ្ធបតមុត្តរៈព្រះអង្គលោកប្រមើលមើលមកដល់ឥឡូវហ្នឹងផតកាប់ហ្នឹងញាតិញោមហ្នឹងព្រះអង្គលោកមើលមកពេលអនាគតបាទប្រមើលមើលទៅថាសេចក្តីប្រាថ្នារបស់អ្នកឯងនឹងសម្រេចសម្រេចក្នុងសាសនារបស់ព្រះសមណគោតមអ្នកឯងនឹងបានចូលសាងប្រភ្នោះជាមួយនឹងបងប្អូនទាំងមហាបណ្ឌកៈទាំងជលបណ្ឌកៈហើយបានទទួលការតែងតាំងអំពីសំណាក់នៃព្រះពុទ្ធព្រះនាមសមណគោតមឮមកអញ្ចឹងពាក្យព្រះអដែលភូតបរិស័ទទេញាតិញោមញោមអើយព្រះអដែលភូតយើងទេណាញាតិញោមមិនថាព្រះសមណគោតមយើងទេព្រះគ្រប់ព្រះអង្គអដែលភូតសាទេឮតែអញ្ចឹងដូចបានស្អែកអញ្ចឹងសប្បាយចិត្តហើយយើងគិតមើល100,000កាប់និង1អសង្ខ័យកាប់ហើយយើងមើលច្រើនម្លឹងម្លឹងគាត់គិតតែដូចបានស្អែកអញ្ចឹងសប្បាយអើយសប្បាយញាតិញោមប្រឹងធ្វើបុណ្យធ្វើកុសលប្រឹងជ្រះថ្លារហូតដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានបាត់រៀបចំចាត់ចែងធ្វើចេតិយមាសចេតិយដល់បណិតថ្វាយព្រះដ៏មានវិភាកទៀតអស់អាយុពីនឹងទៅញាតិញោមបានទៅកើតក្នុងទេវលោកទៅកើតទេវលោកអស់អាយុពីទេវលោកមកមនុស្សលោកអស់ពីមនុស្សលោកទៅទេវលោកអស់ពីទេវលោកមកមនុស្សលោកអត់ដែរទៅអបាយភូមិទេញាតិញោមយល់មែនមិនដឹងអត់ដែរទៅអបាយភូមិទេញោមណាយើងនេះមុខយើងគ្រប់គ្នាមុខអាត្មាមុខព្រះអង្គគង់ខាងនេះនឹងមុខនឹងសិតធ្លាប់ទៅអបាយភូមិដែរមុខយើងគ្រប់គ្នានឹងសិតធ្លាប់ទៅតិចតែអត់ចាស់ហ្នឹងហើយតែអេតតកៈមួយមួយលោកអត់ដែរទៅអបាយភូមិទេតាំងពីបានការព្យាករតអ្នកនឹងបានក្នុងសំណាក់ព្រះសមណគោតមអញ្ចឹងមកគឺអត់ទៅអបាយភូមិអត់ទៅប្រែតអត់ទៅនរកអត់ទៅទីណាទាំងអស់មកពីឋានទេវលោកមកដល់ឋានមនុស្សធ្វើបុណ្យទៀតបុណ្យហើយឡើងពីឋានមនុស្សទៅទេវលោកវិញទៀតអស់ពីទេវលោកមកមនុស្សវិញអស់ពីមនុស្សទៅទេវលោកវិញរហូតដល់សាសនាពុទ្ធព្រះនាមកស្សបៈក្នុងខត្តកាប់យើងញាតិញោមកាលដែលព្រះអង្គទ្រង់ព្រះនាមកស្សបៈអញ្ចឹងយើងគិតមើលក្នុងខត្តកាប់យើងដល់ព្រះអង្គកស្សបៈក៏ប្រសានធោកោនិកៈមនុស្សព្រះកស្សបោអញ្ចឹងដល់ព្រះកស្សបៈអស់អាយុពីព្រះកស្សបៈបានមកដល់ក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធយើងមែនទេញាតិញោមយល់ដែរស្ដាប់ធោអញ្ចឹងយល់ហើយយ៉ាងណាតរពេលក្នុងសាសនាពុទ្ធព្រះនាមកស្សបៈកដំពីទាំងពីររូបហ្នឹងបានអស់អាយុពីហ្នឹងទៅបានមកចាប់កំណើតទាន់ក្នុងសាសនាពុទ្ធព្រះនាមកស្សបៈជ្រះថ្លាអាយុ20,000ឆ្នាំចូលទៅបោះញាតិញោមប៉ុណ្ណឹងប្រមាណឆ្នាំញាតិញោមមក20,000ឆ្នាំបានទៅបោះទៅបួសក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធនឹងទៅចម្រើនអោទាតកសិន
យកពលសជាអារម្មណ៍ខំប្រឹងប្រណប័តតែអត់មានសម្ដេចមគ្គផលអីទាំងអស់ខំប្រឹងប្រណប័តអត់សម្ដេចមគ្គផលអីទាំងអស់អស់អាយុ2ក្នុងភេទបព្វជា 20,000 ឆ្នាំនឹងទៅទៅកាន់ទេវលោកដល់ទៅពេលអស់អាយុពីទេវលោកមកវិញត្រូវចុះតិមកឋានមនុស្សក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធព្រះនាមសមណគោតមយើងហើយញាតិញោមណាច្រើនមកហើយញាតិញោមដល់ក្នុងសំណាក់ព្រះអង្គហើយប៉ុន្តែកាលនោះពីអ្នកបងប្អូននឹងបានមកកើតក្នុងផ្ទៃនៃសិទ្ធិធីតាកូនរបស់សិទ្ធិញាតិញោមមានទ្រព្យសម្បត្តិច្រើននៅនឹងក្រុងរាជគ្រឹះទឹកដីរបស់មគ្គធៈសពថ្ងៃហ្នឹងញាតិញោមនៅស្រុកឌីនឹងទឹកដីរបស់មគ្គធៈបានមកកើតក្នុងផ្ទៃរបស់នាងសិទ្ធិធីតាតែជាអកុសលញាតិញោមលោកត្រូវបានទទួលការអាម៉ាស់អំពីឪពុកនិងម្ដាយរបស់ខ្លួនអត់ម៉ែអត់ឪញាតិញោមទៅបាត់សងតាំងពីក្មេងមកកំព្រានៅតែជាមួយជីតាតែដោយសារបុណ្យកុសលធ្លាប់បំពេញពីអតីតមកនៅជាមួយនឹងជីតាអត់កំសត់អត់វេទនីអីទេគ្រាន់តែអត់មាតាបិតាប៉ុណ្ណឹងលោកបាននាមប្រកាសថាបន្ធកៈនាមរបស់លោកណាញាតិញោមបន្ធកៈនាមប្រកាសដោយសារលោកកើតនៅនឹងចន្លោះផ្លូវបានដាក់ឈ្មោះលោកថាបន្ធកៈតើមានបងប្អូនពីរនាក់អញ្ចឹងប្រើពាក្យថាបន្ធកៈដូចគ្នាប៉ិនគេប្រើបងហៅថាមហាបន្ធកៈប្រើឈ្មោះប្អូនតាចុលៈបន្តកៈបាននេះដឹងថាមហាបន្តកៈបងហ៎ចុលៈហ្នឹងគឺតូចហ៎គឺប្អូនណាស់ញាតិញោមព្រះមហាបន្តកៈចូលបួសមុនចូលបួសក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ស្គាល់នៅព្រះអង្គណាញាតិញោមយល់មែនសំណាក់ព្រះអង្គមួយណាហ៎បួសហ្នឹងសមណគោតមហ៎ញោមណាហ្នឹងហើយអញ្ចឹងចិត្តចង់បញ្ចប់ហ្នឹងមែនទេញាតិញោមហ្នឹងហើយដល់ជាតិចុងក្រោយរបស់លោកហើយចូលសាងប្រភ្នោះបួសក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធសមណគោតមគឺមហាបន្តកៈបងបងចូលទៅបួសបានសម្រេចព្រះអរហន្តតែនៅប្អូនណាប្អូនធ្លាប់តាំងសេចក្តីប្រាថ្នាឲ្យបានជាអេតតកៈញាតិញោមមកចូលសាងប្រភ្នោះក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធនឹកឃើញដល់ប្អូនប្អូននៅជាមួយអ្នកណាបើបងមកហើយមានតែបងប្អូនពីរនាក់អញ្ចឹងយើងនៅជាសុខក្នុងព្រះសាសនានឹងមិនគប្បីប្រសើរទេចង់ឲ្យប្អូននឹងនៅសុខជាមួយខ្លួនដែរទៅបបួលចូលលៈបន្តកៈនឹងមកទៅបបួលមកបុះទៀតញោមបានសាងប្រភ្នោះជាសាមណេរស្គាល់សាមណេរចាស់លោកណេនស្គាល់ទេអើបើលោកនេនស្គាល់សាមណេរក៏ស្គាល់ដែរណាញាតិញោមចូលសាងប្រភ្នោះបោះជាសាមណេរទៅតែជាអកុសលចូលបោះឲ្យល្ងងទៅហ្មងណាញាតិញោមរៀនតែមួយគាថាព្រះមហាបន្តកៈបំបោះបើព្រះមហាបន្តកៈឲ្យរៀនរៀនមួយគាថា4ខែរៀនអត់ចាំណែញាតិញោមរៀនមិនចាំមិនខ្ចីចាំរៀនយ៉ាងណាក៏តែមិនចាំរៀនមុខភ្លេចក្រោយរៀនក្រោយភ្លេចមុខរៀនមិនចាំរៀនមិនដឹងដោយសារកម្មនឹងតាំងពីអតីតញាតិញោមចង់ដឹងរៀនមិនចាំមកពីអីហ៎មកអំពីអតីតចុលៈបន្តកៈនឹងកើតក្នុងសំណាក់នៃសាសនារបស់ព្រះសម្មាសម្ពុទ្ធកាសបៈនឹងលោកជាអ្នករៀនពូកែ
ឆាប់ចាំដាក់អីប្រកែដាក់អីប្រកែតែឃើញមួយអង្គទៀតរៀនអត់ចេះសើចចំអកគេស្វាតជាមិនចេះស្វាតជាមិនចេះខំទៅសើចចំអកគេល្ងងអើយល្ងងល្ងងអើយល្ងងប៉ណ្ណឹងសោះរៀនមិនចេះវាដាំពូជតែជាប់ពីនឹងមកណាញាតិញោមជាប់ពូជពីនឹងមកកម្មវាតបស្នងខ្លួនឯងវិញដល់មកបួសវិញរៀនមិនចេះដូចគ្នាញាតិញោម4ខែសើចចំអកគេ4ខែបានមក4ខែវិញញាតិញោមញោមធ្លាប់ចំអកអីគេអត់យាយនេះក៏ភ្លេចអីក៏ភ្លេចម៉េះខ្ញុំចាស់ចំណាស់នឹងដែរមិនភ្លេចសោះអានឹងវាសំពីខុសគ្នាណាញាតិញោមណាយើងនៅប្រសងសពថ្ងៃក្នុងសាសនាហ្នឹងមិនមែនចូលទៅបួសទៅប្រកែទាំងអស់អង្គឯណាអង្គខ្លះប្រកែខាងនេះទៅអង្គខ្លះប្រកែខាងនោះទៅអង្គខ្លះជំនាញអសរសាស្ត្រអីទៅអង្គខ្លះជំនាញអប់រំទស្សនវិជ្ជាអង្គខ្លះជំនាញខាងមនោវិជ្ជាអញ្ចឹងទៅអង្គខ្លះជំនាញខាងនេះខាងនោះទៅវាខុសគ្នាមើលតើកូនញោមដឹងទេកូន5នាក់មានប្រកែទាំង5ឯណាមែនទេញាតិញោមកូនបងប្រកែកូនប្អូនស្រឡះចេះទៅញាតិញោមណាពេលខ្លះកូនបងបងល្អកូនប្អូនប្អូនយ៉ាប់បដហើយពេលខ្លះកូនបងបងអន់ស្រាប់តែកូនប្អូនប្អូនល្អវិញតែញាតិញោមអាហ្នឹងវាមិនមែនដូចពាក្យចាស់ថាស្លឹកឈើជ្រុំឆ្ងាយពីគល់ទេគេចង់ឃើញម្ដងម្ដងទៅទៀតឃើញម៉ែឃើញឪអញ្ចឹងឯងបានមួយហ្នឹងតាំងថាអូយឃើញទេស្លឹកឈើជ្រុំឆ្ងាយពីគល់ទេស្លឹកឥឡូវអត់ដូចមុនទេណាញាតិញោមស្លឹកឥឡូវនេះមានស្លាផុសហើយកុំចូលហើយមែនជ្រុះនៅព្រះប្រសពហ្នឹងធ្លាក់នៅក្បែរព្រះប្រសពជ្រុះព្រះប្រសពធ្លាក់នៅអាមេរិកក៏មានដែរណាញាតិញោមជឿហើយញាតិញោមជឿហើយអញ្ចឹងអត់មានរឿងតែជ្រុះឆ្ងាយពីគល់ទេក្នុងការសែងមកភ្នោះរបស់ចូលលក្ខបណ្ឌកៈរៀន4ខែគាថាហ្នឹងគាថាដែលលោករៀនញាតិញោមចាំស្ដាប់ណាគាថាហ្នឹងថាអញ្ចឹងបឋមំយថាកោកៈនិទាំងសុគន្ធាំងបាតោសិយ៉ាផលៈមវិតគន្ធាំងអង្គារសង្កបសវិរោជមានំតបតមាននិច្ចមិវន្តលិខេគាថាប៉ុណ្្នឹងឯង4ខែរៀនអត់ចប់ញាតិញោមហើយនៃយវិសាខ្មែរតកាយឈប់មានពណ៌ក្រហមក្លិនក្រអូបឈ្ងុយឆ្ងប់វិលាដែលរីកពេលព្រឹកនោះក្លិនវសានៅក្លិននោះយ៉ាងណាព្រះអង្គីរសៈអង្គីរសង្កបសៈវិរោជមានំនោះណាញាតិញោមគឺរមែងរីកស្គូស្គីថាត់ដល់រុងរឿងក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធដែរចង់បញ្ជាក់អញ្ចឹងថាព្រះអង្គីរសៈនឹងគឺព្រះសម្មាសម្ពុទ្ធរុងរឿងក្លិនក្រអូបឈ្ងុយឆ្ងប់រស្មីអស្ចារ្យប្រសើរជាងនំកាឈុកនឹងទៅទៀតតែគាថាប៉ណ្ណឹងរៀនចប់ញាតិញោម4ខែរហូតដល់បងប្រុសបងប្រុសនៅណាញាតិញោមមិញនឹងមហាបន្តកៈឥឡូវឲ្យដឹងឲ្យឈ្មោះបន្តកៈទៅបងណោជើងធននឹងកបន្តកៈញាតិញោមណាបងណោសម្រាប់ព្រះអរហន្តហើយបងនឹងគឺជាអ្នកចាត់ផាត់បានន័យថាណាមកនិមន្តលោកក្នុងវត្តនឹងនៅវត្តវត្តជីវកម្មប្រវត្តិជាវត្តរបស់អាជីវកោមារភ័តសាងថ្វាយព្រះចាត់លោកថាលោកមានទាយុទីកាណាដឹកគុណកណាមុនស្អែក10អង្គព្រះមហាបន្តកៈអ្នកចាត់លោកមគ្គទេសភ័តនេះញោមថ្ងៃមួយពេតអាជីវកោមារភ័តដែលពេតនឹងសាងវត្តជីវកម្មប្រវត្តិនឹងគឺថ្វាយព្រះវត្តនឹងសម្បូរដើមស្វាយញាតិញោមហ្នឹងហើយថ្វាយព្រះគឺព្រះអង្គគង់នៅទីហ្នឹងចូលលក្ខបន្តកៈ
ក៏គង់នៅទីហ្នឹងព្រះមហាបណ្ឌកៈក៏គង់នៅទីហ្នឹងតែតូចចិត្តរឿងប្អូនរៀនមិនចេះតែជីវៈកោមារភ័តមកនិមន្តព្រះមុនព្រះមហាបណ្ឌកៈបបិទ្ធលោកម្ចាស់ដល់ចម្រើនភិក្ខុសង្ឃនៅក្នុងទីអារាមវត្តនេះមានប្រមាណព្រះអង្គព្រះមហាបណ្ឌកៈថាមលាលោបាសកក្នុងទីអារាមវត្តនេះគឺមានភិក្ខុសង្ឃចំនួន500អង្គបបិទ្ធលោកម្ចាស់ដល់ចម្រើនស្អែកនេះខ្ញុំព្រះករុណានឹងសូមនិមន្តភិក្ខុសង្ឃទាំង500ព្រះអង្គនឹងទៅឆាន់នៅនឹងផ្ទះខ្ញុំព្រះអង្គញាតិញោមហ៊ាននិមន្តលោកដែរម្ដង500អង្គញាតិញោមក្នុងកាលនោះមហាបណ្ឌកៈលោកថាមលាលោបាសកព្រះសង្ឃមាន500ព្រះអង្គតែសុំដកមួយព្រះអង្គចេញអត់ឲ្យនិមន្តទៅទេគឺជុលលបណ្ឌកៈមិនចេះធោះអាត្មាអត់ឲ្យទៅទេណែញាតិញោមវិលៀននឹងជុលលបណ្ឌកៈនៅក្បែរនឹងឮពាក្យពីបងប្រុសផ្ទាល់តាប្រហែលបងខ្លួនឯងមិនស្រឡាញ់ផងនៅបោះធ្វើអីទៀតញាតិញោមមើលចុះបងអត់ហ៊ានឲ្យទៅវាខ្មាស់គេរៀនធម៌មិនចេះទាំងមិនចេះអីផងទៅទទួលផាត់គេមកអញ្ចឹងមាន500ព្រះអង្គតែអាត្មាសុំដកមួយអង្គចេញដកជុលលបណ្ឌកៈឲ្យនៅចាំវត្តចុះព្រោះអត់មានចេះធម៌អីទេព្រមទទួលពាក្យនឹងទៅតែខណៈពេលហ្នឹងញាតិញោមជុលលបណ្ឌកៈឮពាក្យពីបងប្រុសតាតែគ្មានអ្វីស្រឡាញ់ជាងបងប្រុសស្រឡាញ់ប្អូនប៉ុន្តែបើបងប្រុសបន្លឺនៅពាក្យហ្នឹងហើយតើអាត្មាអញនៅធ្វើអីជាសុខក្នុងភេទជាបព្វជិតនេះទៅប្រសក់យកប្រពន្ធយកកូនវាសប្បាយជាងណែញាតិញោមមែនទេញាតិញោមណាអញ្ចឹងញោមកុំថាឲ្យលោកច្រើនពេកដឹងទេកុំថាឲ្យលោកឥឡូវប៊ុះចេះប៊ុះចោះកុំថាច្រើនពេកក្រែងលោកទៅយកប្រពន្ធអស់ទៅណែញាតិញោមណាតើប្រហែលចូលលក្ខបន្តកៈនឹងលឺបងថាអញ្ចឹងសោះមានស្ដីឲ្យមួយម៉ាត់អីណាគាត់ថាបើរៀនមិនចេះដែរស្មាដកអង្គចេញហើយមុន499អង្គទៅបានណាទុកមួយអង្គចោលនឹងទៅរៀនមិនចេះបូនលឺអញ្ចឹងតាំងចិត្តអស់មួយយប់នៅធ្វើអីណោះសាងប្រភ្នោះនឹកឃើញថាស្រឡាញ់បងជ្រះថ្លាក្នុងពុទ្ធសាសនាផងពេញចិត្តក្នុងពុទ្ធសាសនាផងណាមួយរៀនវាមិនចេះណាមួយទៀតបងក៏មិនស្រឡាញ់ដូចមុនទៀតស្រាប់តែវេលាព្រលឹមឡើងល្ងិតល្ងិតណាញាតិញោមចេញពីវត្តជីវៈកម្មវ័ននឹងចេញពីវត្តនឹងទៅទៅកាន់មុខពហិទៅរកផ្លូវខ្លោងវៀនទៅចេញទៅសឹកចោលទៅមកពីចាស់ទៅសឹកដំបូកធ្លាប់លើទៅទៅសឹកដោះស្បង់ជីវរចោលទៅយកប្រពន្ធយកអីនៅស្រុកស្រួលជាងសូមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ប្រវត្តិព្រះមហាសាវកជាបន្តទៀតសូមអនុមោទនីទៅយកប្រពន្ធយកអីនៅស្រុកស្រួលជាងនៅធ្វើអីទៀតណែនិយាយអំពីព្រះដ៏មានវិភាកព្រះអង្គប្រមាលមើលឧបនិស្ស័យសត្វពេលទៀបភ្លឺប្រមាលមើលនិស្ស័យសត្វនៅក្នុងសង្សារវដ្តដោយប្រកាសគួរសន្តោសសត្វណាមានសំណាងព្រះអង្គយាងចេញទៅប្រោះប្រទានធរទៀកខ្ពស់ទៅតាមឧបនិស្ស័យប្រមាលមើលទៅឃើញសំណាក់ចូលលក្ខបណ្ឌកៈនឹងជាអ្នកបានសម្លាច់ព្រះអរហន្តវិលាថ្ងៃហ្នឹងណែញាតិញោមបានសម្លាច់ធរវិលាព្រឹកហ្នឹងថ្ងៃហ្នឹងទៀតអញ្ចឹងបើតថាគតមិនទៅរូតពីព្រឹកទេចូលលក្ខបណ្ឌកៈនឹងចេញទៅសឹកបាត់ដែរដើរមកសំដៅខ្លងទ្វារហ្នឹងព្រះអង្គព្រលឹមឡើងព្រះអង្គទៅចង្ក្រមនៅមុខខ្លងទ្វារហ្នឹងញាតិញោមនៅទៅមកចង្ក្រមទៅចង្ក្រមមកអញ្ចឹងចូលលក្ខបណ្ឌកៈ
ថាទៅកុំឲ្យអ្នកណាឃើញឥឡូវជួបព្រះទៅថ្វាយអង្គមព្រះលាព្រះសិនទៅដល់ថ្វាយអង្គមព្រះព្រះអង្គសួរមនាលជលបន្តកៈអ្នកឯងបំណងទៅណាហ្នឹងថាបបិទ្ធព្រះអង្គបងប្រុសរបស់ខ្ញុំព្រះអង្គលែងស្រឡាញ់ខ្ញុំព្រះអង្គហើយមិនទាំងឲ្យខ្ញុំព្រះអង្គទៅឆាន់ផ្ាត់នៅនឹងផ្ទះពេទ្យអាជីវៈទៀតផងឥឡូវនេះខ្ញុំព្រះអង្គនៅដើម្បីអីខ្ញុំព្រះអង្គទៅសឹកហើយសុំលាព្រះអង្គទៅហើយព្រះអង្គសួរមនាលជលបន្តកៈអ្នកឯងចូលសាងមកខ្លួនអ្នកឯងបួសឲ្យទឹះបងប្រុសអ្នកឯងឬក៏បួសក្នុងសំណាក់តថាគតបើពិតព្រះអង្គខ្ញុំព្រះអង្គសាងមកខ្លួនក្នុងសំណាក់ព្រះអង្គតែបើក្នុងសំណាក់តថាគតមុននឹងសឹកទៅជួបតថាគតសិនអ្នកញាតិញោមអត់ទៅជួបព្រះលែងបានសឹកទេមែនទេញាតិញោមណាតែបានទៅជួបព្រះនៅនឹងមុខគន្ធកតវិលាព្រឹកនឹងព្រះអង្គឲ្យកណាត់សរមួយផ្ទាំងសម្រាប់ជូតមុខហើយប្រាប់ជលលបន្តកៈថាអ្នកឯងយកក្រណាត់សនេះពេលដែលអ្នកឯងចេញញើសមកអ្នកឯងមានប្រឡាក់មុខមាត់អ្នកឯងត្រូវយកក្រណាត់នេះឲ្យពលពាកថារច្ចោហរណังរច្ចោហរណังធលីដែលជាប់នៅក្នុងទីនឹងយ៉ាងណាយ៉ាងណាអ្នកឯងពលពាកតែប៉ុណ្្នឹងបែរណាបើថាមិនចាំច្រើនតែរច្ចោហរណังរច្ចោហរណังណាញាតិយើងនឹងឯសម្ពុតដែលមានធូលីដីនៅទីហ្នឹងធូលីដែលជាប់នៅនឹងកូនកសែងជូតមុខហ្នឹងព្រះដែលមានវិភាកប្រាប់ដំណើរតំណងហើយព្រះអង្គនិមន្តទៅផ្ទះអាជីវកោមារភ័ទ្ធភិក្ខុសង្ឃ499អង្គទៅនៅមួយអង្គឯងញោមទៅដល់ឆាន់នៅផ្ទះអាជីវកោមារភ័ទ្ធណែនិយាយអំពីជលបន្តកៈលែងចង់សឹកហើយតាមព្រះចុះបើព្រះអង្គថាអញ្ចឹងដែរជូតមុខយកកណាត់នឹងជូតមុខឃើញអាញឹសក្អែលនឹងជាប់នឹងកូនកសែងហ្នឹងហើយព្រះដ៏មានពភៈព្រះអង្គទ្រង់បន្លឺអូទាននឹងពីផ្ទះជីវកោមារភ័ទ្ធមកដល់វត្តនេះនេះតែអត់មានអ្នកលឺទេលឺតែចូលលបានកៈមួយទេបញ្ជាក់ឲ្យពន្យល់ថារាគៈគឺកិលេសរាគៈគឺតោសៈរាគៈគឺមោហៈតែងតែប្រឡាក់ជាប់នៅនឹងសម្ពុតគឺចិត្តយ៉ាងណាអ្នកចូលជំរះណូតលីនោះចេញអើវាស្អាតជ្រះណូតលីគឺរាគៈជ្រះណូតលីគឺតោសៈជ្រះណូតលីគឺមោហៈខំប្រឹងជំរះសម្អាតនៅសណ្ដានចិត្តអើវាស្អាតអញ្ចឹងព្រះអង្គទ្រង់បញ្ចេញព្រះរូបព្រះអង្គដូចព្រះអង្គគង់នៅនឹងមុខចូលបានកៈអស្ចារ្យញាតិញោមនៅនឹងទេអាជីវកោមារភ័ទ្ធឯណោះបែរជារូបព្រះអង្គនៅទីនេះមួយទៀតញាតិញោមមើលសម្ដែងធរឲ្យចូលលបានកៈស្ដាប់ក្នុងរឿងធូលីគឺរាគៈធូលីគឺតោសៈធូលីគឺមោហៈស្ដាប់ផងពិចារណាផងស្ដាប់ផងពិចារណាផងសម្រាប់ព្រះអរហន្តទៅញាតិញោមសម្រាប់ព្រះអរហន្តហើយណ៎និយាយអំពីពេទ្យអាជីវៈប្រកេនចង្ហាន់ព្រះអង្គដាក់បាតព្រះដ៏មានពភៈដាក់ល្មមអាចឆាន់បានព្រះអង្គយកប្រហោះមរិយមនាលអាជីវៈប៉ុណ្ណឹងចុះសន្សំចង្ហាន់នេះសម្រាប់ទុកដាក់ប្រគេនចំពោះភិក្ខុមួយអង្គទៀតនៅនឹងវត្តទៅបានអាជីវៈថាអត់ទេព្រះអង្គមកអស់ហើយតានិមន្តមកអស់អត់មានមួយអង្គទៀតទេអត់ទេនៅមានមួយអង្គទៀតនៅវត្តចូលអ្នកឯងឲ្យមនុស្សណាទៅនិមន្តលោកមកពេលសម្រាប់ព្រះអរហន្តណាញាតិខ្ញុំនឹកឃើញថាទៅអស់នៅសល់ម្អងឯងនិមិត្តខ្លួន1000អង្គនៅវត្តហ្នឹងញាតិខ្ញុំលោកមាន500ទេចូលលបានកៈសម្រាប់ព្រះអរហន្តហើយនិមិត្តលោក1000អង្គអង្គខ្លះបោកជីវអង្គខ្លះដេជីវអង្គខ្លះ
ធ្វើនេះអង្គខ្លះធ្វើនោះធ្វើការងារខុសគ្នាមុខខុសគ្នាទៀតអស្ចារ្យញាតិញោមណោះណោះអស្ចារ្យមែនទេញាតិញោមហ្នឹងហើយអស្ចារ្យមែនតែនកាលនោះបើសិនកើតតាន់ថតទុកមើលញាតិញោមណោះបើយើងកើតមិនតាន់បើកើតតាន់គួរស្ដាយញាតិញោមថតទុកមើលប៉ិនកើតមិនតាន់កាលហ្នឹងយើងមិនដឹងនៅឯណាជួនដល់ប្រែកផងមិនដឹងមែនទេញាតិញោមហ្នឹងហើយកាលសម័យព្រះឬបើមិនចឹងអាឡាយតែជាប់នៅនឹងឋានព្រំអាយុវែងពេកទៅអស់អាយុមកដល់នេះមកដល់អត់ជួបព្រះបដហើយណាញាតិញោមឲ្យបុរសម្នាក់ហ្នឹងមកនិមន្តព្រះចូលលក្ខណ្ឌកៈហ្នឹងតាមបញ្ជារបស់ពេទ្យអាជីវកោមារភ័ណ្ឌមកដល់និមន្តឃើញមួយអង្គនិមន្តមកណាប្រាំអញ្ចឹងស្រាប់តែមកដល់មានមួយអង្គឯណាមកមើលអត់ឃើញមួយអង្គឡើងមកពាន់អង្គអោលោកម្ចាស់ហើយលោកនាយអើយលោកនាយនិមន្តលោកឯណាថាមួយអង្គឡើងមកពាន់អង្គពេញនិវត្តត្រឡប់ទៅវិញប្រាប់ពេទ្យហ្នឹងទៅប្រាប់ពេទ្យពេទ្យមកប្រាប់ព្រះអង្គថានៅមួយអង្គឯណាអ្នកបំរើខ្ញុំព្រះអង្គទៅមិញថាមានតមកពាន់អង្គឯណោះទៅបានព្រះអង្គប្រាប់ថាឥឡូវសួរឲ្យបរិសហ្នឹងទៅសួរថាមួយណាព្រះអង្គព្រះនាមចូលលក្ខណ្ឌកៈពេលដែលឮព្រះនាមហើយនិមន្តលោកមកតដល់សួរលោកម្ចាស់អង្គណាព្រះនាមចូលលក្ខណ្ឌកៈមកពាន់អង្គឆ្លើយទាំងអស់ញាតិញោមមិនដឹងយកមួយណាញាតិញោមបើមកពាន់អង្គឆ្លើយទាំងអស់អាត្មាចូលលក្ខណ្ឌកៈនោះអាត្មាចូលលក្ខណ្ឌកៈតែមុខវាខុសគ្នាឈ្មោះតែមួយញាតិញោមអត់និមន្តកើតត្រឡប់មកវិញប្រាប់ពេទ្យពេទ្យជីវកលមារភ័ត្រនឹងថាទូលព្រះអង្គថាព្រះអង្គណាចូលលបានតកៈនឹងលោកម្ចាស់ច្រើនណាស់1000អង្គដឹងមួយណាព្រះអង្គផ្ដាំទៅបរោះនឹងថាទៅនិមន្តលោកអង្គណាចូលលបានតកៈនិមន្តឲ្យចាប់ប្រហោះមកចាប់ប្រហោះមួយណាគឺប្រកាសមួយហ្នឹងមកមានអីទៅនិមន្តឲ្យថាឈ្មោះអង្គណាព្រះនាមអង្គណាចូលលបានតកៈចាប់ប្រហោះមកបានមកក្រៅពីហ្នឹងបាត់អស់វិញទៀតញោមសំអង្គហ្នឹងបាត់ដលីងសល់មួយហ្នឹងនិមន្តមកដល់ផ្ទះដល់ផ្ទះហើយទទួលផាតកិច្ចស្ដាច់បាច់ហើយឲ្យសំដែងពធពេលហ្នឹងអត់មានល្ងង់ទេព្រះត្រៃបិដកចេះទាំងអស់ញាតិញោមប្រកាស៣ដកប្រកាសគុណព្រះអង្គធ្វើឲ្យភិក្ខុសង្ឃដែលនិមន្តទៅនោះជានៅជាពធជនឆ្ងល់ចោះអ្វីទៅក៏ប្លែកម្លេះនៅប្រមាណខែ4ខែអត់មានចេះសោះស្រាប់តែថ្ងៃហ្នឹងទៅរៀនឯណាក៏ចេះលឿនម៉េះមកសោះឥឡូវហ្នឹងបែរជាចេះនោះក៏ចេះមកម្លេះប្រកាសគុណព្រះអង្គសំដែងបីដកប្រកាសគុណព្រះអង្គសំដែងបីដករហូតដល់បរិស័ទក្តីភិក្ខុសង្ឃក្នុងវត្តអំពវ័ននឹងក្តីសបាយចិត្តរីករាយស្ងើចសរសើរញាតិញោមចំពោះគុណានុភាពរបស់ចូលលក្ខណ្ឌកៈហ្នឹងក៏ធ្វើអីក៏លឿនម្លេះព្រះដមានវិភាកហ្នឹងព្រះអង្គលោកទទួលផាតកិច្ចរួចនិមន្តមកព្រះគន្ធកតវិញណោនិយាយអំពីភិក្ខុសង្ឃទាំងឡាយនៅក្នុងសាលាធម្មសភាអង្គុយគង់ជជែកគ្នាជំនុំគ្នាសន្ទនាគ្នាថាអោណចាប់ដើមនិយាយណាញាតិញោមអោណតើគុណានុភាពនៃព្រះសម្មាសម្ពុទ្ធអស្ចារ្យមែនញ៉ាំងមនុស្សដែលល្ងង់អត់ចេះអីសោះបែរជាចេះមកផ្លែកឲ្យសម្ដេចធរជាន់ខ្ពស់ទាំងជលបានកៈទាំងព្រះមហាបានកៈអស្ចារ្យមែនទែនទៅបានកំពុងតែសន្ទនាគ្នាក្នុងសាលាធម្មសភាព្រះដែលមានវិភាកជាអង្គម្ចាស់ព្រះអង្គទ្រង់លើក៏ព្រះអង្គទ្រង់យាងមកដល់ទីហ្នឹងសួរថាមនាលភិក្ខុទាំងឡាយតើអ្នកទាំងឡាយកំពុងនិយាយគ្នារឿងអីបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គកំពុងតែ
សន្តានាគ្នារឿងគុណានុភាពរបស់ព្រះអង្គបានញាំងឲ្យជលបានកៈជាមនុស្សល្ងងសោះដែលជាអ្នកឆ្លាតឆ្លៀសឲ្យសម្រេចធម៌ជាន់ពោះបានព្រះអង្គទ្រង់នាំរឿងនិទានអំពីអតីតៈរបស់អ្នកទាំងពីរនឹងទៀតថាតថាគតមិនមែនញាំងអ្នកទាំងពីរនឹងឬជលបានកៈនឹងតែពេលឥឡូវឲ្យជាអ្នកឆ្លាតឆ្លៀសទេកាលអតីតៈក៏ជាអ្នកឆ្លាតឆ្លៀសដោយសារតថាគតអ្នកនាំអញ្ចឹងដែរបងលោកត្រង់លើកជាដកមកសំដែងទៀតញាតិញោមណាប៉ុន្តែអាទៅមុខលែងបានទៀតហើយដល់ម៉ោងថ្ងៃណាញាតិញោមហ្នឹងហើយចប់ត្រឹមហ្នឹងចុះណាញាតិញោមណាបើនៅបន្តវែងឆ្ងាយទៀតឃើញប្រវត្តិរបស់លោកម្ចាស់ព្រះអរហន្តនឹងដែលជាអេតតកៈផ្នែកខាងសម្រាប់រូបច្រើនអាចសំដែងរូបបានច្រើនអញ្ចឹងញាតិញោម1000អង្គចង់សំដែងម៉ោងណាបានម៉ោងហ្នឹងពេលណាបានពេលណាហើយជាអ្នកសម្ដែងខាងផ្លូវចិត្តហើយប្រវត្តិរបស់លោកញាតិញោមបានជ្រាបប៉ុណ្ណឹងអំពីអតីតៈមកកសាងសន្សំបារមីប្រាថ្នារហូតបានសម្ដែងជាព្រះអរហន្តតែដោយសារកម្មបន្តិចកម្មបន្តិចសោយចំអកគេរៀនមិនចេះអញ្ចឹងញោមកុំចំអកគេណាញោមណាថ្មាឃើញញាតិញោមខ្លះធ្វើតម្រាប់តាមមនុស្សកធ្វើតម្រាប់តាមមនុស្សថ្លង់ធ្វើតម្រាប់តាមអ្នកកងឯងដៃកងឯងជើងធ្វើមាត់តាមគេប្រយ័ត្នដូចគេញោមដឹងអត់កុំធ្វើដូចគេណាញោមណាតើក្រែងលោកម្មនឹងវាតាមស្នងដូចចូលលបានតកសើចំអកគេរៀនមិនចេះតាមស្នងមក4ខែរៀនមិនចេះញាតិញោមមើលតែមួយគេថារៀនមិនចេះអញ្ចឹងប្រវត្តិរបស់លោកក៏បញ្ជាក់ប៉ុណ្ណឹងចុះសូមស្លេះសិនណាញាតិញោមណាហ្នឹងហើយចាំបន្តក្រែខាងក្រោយទៀតការសំដែងបទធរក៏មានធេរវិលីប៉ុណ្ណេះបញ្ហាខុសឆ្គងពំសំរុំត្រង់ចំណុចណាមួយឬការលើកឡើងប្រវត្តិរបស់ព្រះមហាចូលលបានតកមានចំណុចខ្វះខាតត្រង់ចំណុចណាមួយមិនសមស្របទៅនឹងក្នុងអត្ថកថាមនោរតពរណីយ៉ាងណាយ៉ាងណាសូមលោកម្ចាស់ញាតិញោមទាំងអស់មេត្តាអធិស្ឋានអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះអាភិបអ្នកសម្ដែងមធរផងសូមប្រគេនបុណ្យកុសលដល់ម្ចាស់គ្រប់ព្រះអង្គសូមលើកបុណ្យកុសលជូនញាតិញោមទាំងអស់គ្នាទាំងនៅនឹងភូមិព្រះប្រសពឃុំព្រះប្រសពស្រុកសាយកណ្ដាលខេត្តកណ្ដាលនៅពុទ្ធបរិស័ទបានស្ដាប់ឮសំឡេងពធទាំងអស់គ្នាសូមបានបន់បានកុសលប្រព្រឹត្តតាមស្នាមនៃព្រះបាទរបស់ព្រះដ៏មានវិភាកគ្រប់ព្រះអង្គគ្រប់គ្នារួចចាក់ទុកដល់នៅព្រះនិព្វាននេតិចុងបញ្ចប់នៃជាតិសូមអនុមោទនីអនុមោទនីបន់អនុមោទនីមគ្គផលអនុមោទនីតែយ៉ាងសង្ឃពេលអ្នកសមត្ថាធរទេសនាសំដែងអំពីប្រវត្តិព្រះជលបានតកសន្មតថាស្លេះប៉ុណេះសិនអេបាំងសូមពុទ្ធបរិស័ទទាំងអស់តាំងចិត្តជ្រះថ្លាស្ដាប់ព្រះធរទេសនាជាបន្តទៀតសូមអនុមោទនីសូមអនុមោទនីនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតោរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកំបាំងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ខ
ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដល់ពងពោះសូមគោរពនមស្ការចំពោះលោកម្ចាស់បងចៅអធិការវត្តសុវណ្ណបទុមឈុពងនៅនឹងឃុំតាអង្គស្រុកចំការលើព្រះនាមនួនសាមេនដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមនមស្ការលោកម្ចាស់គ្រប់ព្រះអង្គមានព្រះវត្តមាននៅទីវិលាបុណ្យនេះដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាដល់ពុំពួនអំពីខ្ញុំព្រះករុណារោគាចេវន្តរាយាចឧបានាចេឧបត្តវាពុទ្ធាទិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបដនមសការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងនៅឧបទ្រពឧបវន្តរៃទាំងឡាយទាំងពួងដែលកើតមានក្នុងសន្តានទឹកបតីប្រគុណចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនិងឧបទ្រពទាំងឡាយទាំងពួងនោះសូមបើវាជាចេញឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅទីតោបរង្គទេហមំទេសិសាមិទីតីអំពីការប្ររំធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាម័តភាពនិងរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រគេនចៃជុនចំពោះប្រគល់ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនវិលារសៀលនេះត្រូវជារសៀលថ្ងៃអាទិត្យ800ខែមករាឆ្នាំខោត្រីស័កពុរសករាជ2555ត្រូវនៅថ្ងៃទី18ខែធ្នូឆ្នាំ2011កម្មវិធីបុណ្យនេះបានប្រព្រឹត្តទៅនៅនឹងគេហដ្ឋានរបស់អ្នកស្រីគួនគីមឡុននិងលោកសំអាតនៅនៅភូមិព្រីងជ្រុំខុំព្រីងជ្រុំស្រុកជើងព្រៃខេត្តកំពង់ចាមអ្នកផ្ដើមបុណ្យមានឧបាសកគួនឆយឆយអញ្ចឹងឆយឆយឆយឧបាសកគួនឆយនិងអ្នកស្រីគួនគឹមលៀងលោកគួនគឹមម៉េងនិងអ្នកស្រីសោយគាព្រមទាំងបុត្រអ្នកស្រីគួនគឹមលន់និងលោកសំរិទ្ធព្រមទាំងបុត្រអ្នកស្រីគួនសុកលឹមនិងលោកឈុំខាព្រមទាំងបុត្រលោកគួនសុកលាវនិងអ្នកស្រីសុកសៀលីព្រមទាំងបុត្រលោកគួនសុកលៀបនិងអ្នកស្រីទូចណាវីព្រមទាំងបុត្រទាំងអស់គ្នានឹងបានស្រុះស្រួលមូលមតិគ្នាជាឯកច្ឆន្ទព្រួយផ្ដើមប្ររំនៅពិធីបុណ្យគម្រប់ខួប100ថ្ងៃឧទ្ទិសកុសលជូនចំពោះដល់លោកបាសិកាហេងលីដែលបានទទួលមរណភាពក្នុងបច្ចុប្បន្នអាយុ72ឆ្នាំដោយរោគាពាធចឹងវេលាកាសនេះលោកម្ចាស់ទៀនប្រធានផ្ដើមបុណ្យមានសទ្ធាជ្រះថ្លាបានរតនានិមន្តខ្ញុំកណធម្មភាពបានឱកាសដើម្បីសម្ដែងពធទេសនាចែកប្រគេនជូន
ជាធម្មទានសម្រាប់ពុទ្ធបរិស័ទញាតិញោមបានស្ដាប់នៅទីនេះព្រមទាំងពុទ្ធបរិស័ទញាតិញោមបានស្ដាប់តាមរយៈប៉ុស្តិ៍វិទ្យុរបស់នីតិអប់រំជីវិតតាមគន្លងពុទ្ធសាសនានៅនឹងព្រិញជ្រុំហ្នឹងបានន័យថាម៉េចញាតិញោមភូមិព្រិញជ្រុំព្រិញច្រើនទេដើមច្រើននៅក្បែរវត្តគេដើមព្រិញវាច្រើនបានវាជ្រុំគ្នាព្រិញព្រិញជ្រុំចឹងទៅណាដឹងដែរបានអាត្មាចេះសួរហ្នឹងវត្តក៏ព្រិញជ្រុំដែរវត្តណាចឹងហ៎មិនមែនវត្តព្រិញជ្រុំទេថ្ងៃថ្ងៃនេះបានជួបញាតិញោមពុទ្ធបរិស័ទអ្នកព្រិញជ្រុំដែលលោកចាស់បងចៅអធិការខាងស្រុកចំការលើឯណោះបាននិមន្តខ្ញុំកណាតាមរយៈលោកចាស់ទៀនប្រធានបដំបុណ្យបានឱកាសសម្ដែងធម៌ប៉ុន្តែថ្ងៃនេះប្រហែលជាពេលថ្មនឹងអញ្ចឹងខ្លះក៏ជាប់ជ្រូតខ្លះក៏ដឹកកណ្ដាប់ខ្លះក៏បានជ្រូតជាប់មើលចៅដែរមែនទេជាប់មើលកូនចៅឲ្យគេគេទៅជ្រូតគេទៅធ្វើការបើយើងមើលឲ្យគេក៏អាណិតកូនចៅមែនទេញាតិញោមអ្នកអញ្ជើញមកហ្នឹងសិតចិត្តដាច់មមចិត្តដាច់មមណាស់បានអញ្ជើញមកហ្នឹងបើអត់ដាច់បែបមិនបានមកទេដាច់មិនដាច់មកហ្នឹងដាច់តិចឲ្យដាច់ខ្លាំងហ្នឹងហើយដាច់ទេណាទៅវិញកុំឆ្លោះកូនណាយ៉ាងហើយក្រែងលោកូនគេថាប្រមាត់2ម៉ាត់មកម៉ែលោកប៉ាឡោនោះវាក្រាន់ជាងកូនណាម៉ែបានម៉ែឯងសុកចិត្តដាច់ចិត្តទៅចោលទុកចៅទុកកូនទុកអំពែនឹងនៅយំអញុកអញាក់ពេញផ្ទះបើគេថាអញ្ចឹងកុំអន់ចិត្តណាហ្នឹងហើយប្រយ័ត្នបន់នឹងវាកពុះអស់ទៅតើធ្លាប់ស្ដាប់វិទ្យុលើដែរដល់នេះញាតិញោមហ្នឹងហើយលើកទី1ហើយបានមកព្រិញជ្រុំហ្នឹងជើងព្រៃហ្នឹងច្រើនដងតែព្រិញជ្រុំមិនសូវបានមកទេហើយបានឱកាសសម្ដែងធម៌ទេសនាជូនញាតិញោមស្ដាប់ជាប្រតិបក្នុងការពិចារណាព្រោះកាលណាតាំងចិត្តមកពីផ្ទះហើយប្រាថ្នាតែមួយគត់គឺចង់បានបុណ្យថាម្ចាស់បុណ្យហ្នឹងគាត់ចង់បានហើយបានគាត់ធ្វើបុណ្យគាត់និមន្តលោកមកទេតែញាតិញោមដែលអញ្ជើញមកពីផ្ទះហ្នឹងគោលបំណងរបស់ញាតិញោមគឺចង់បានបុណ្យមែនទេចង់បានបុណ្យមួយទៀតហ្នឹងចង់ស្ដាប់ពុទ្ធោផ្ទាល់ធ្លាប់តែស្ដាប់វិទ្យុហ្នឹងចង់ឮផ្ទាល់តែលោកហ្នឹងទេធ្វើមកអាម៉េចហើយមុខលោកហ្នឹងមុខអាម៉េចទៅឮបោកបោករាល់ថ្ងៃហ្នឹងណាតាំងពេលទៅមុខមានអីចំណោះដោះទៅទឹងមាត់ដូចគេដែរតាណាក្រន់ថាតាមញាតិញោមភិកច្រើនក៏ថាសំលេងហើយមុខវាមិនស៊ីគ្នាស៊ីដែរញាតិញោមហ្នឹងហើយមុខហើយសំលេងមិនសូវស៊ីគ្នាតើព្រោះសំលេងវារៀងចាស់មុខវារៀងក្មេងដែរណាហើយក្នុងបំណងរបស់ញាតិញោមនឹងចង់ស្ដាប់ពធហើយចង់បានបុណ្យគ្មានដែលអ្នកណាធ្វើបុណ្យហើយចង់បានបាបទេអ្នកដែលធ្វើស្រែចង់បានអីពីស្រែចង់បានស្រូវចុះអ្នកដាំដងស្វាយចង់បានអីពីស្វាយចង់បានផ្លែមែនទេញាតិញោម
ចុះអ្នកធ្វើបន់ចង់បានអីពីបន់ចង់បានអានិសង្ខពីបន់អ្នកញាតិញោមឬផលរបស់បន់មិនខុសអីក្នុងការស្ដាប់ពុទ្ធធម៌ហ្នឹងចង់បានផលពីពុទ្ធធម៌ព្រោះពុទ្ធធម៌ស្ដាប់ទៅហ្នឹងវាមានឲ្យជារស់ឲ្យជារស់ហ្នឹងរហូតដល់ព្រះអង្គសំដែងថាធម្មរស់ឈ្នះអស់រស់ទាំងពួងតែញាតិញោមខ្លះគាត់មិនយល់គាត់ថាចង់ឯងស្ដាប់ធម៌យូរមកហើយមិនដឹងរស់ធម៌ផ្អែមឯក៏ប្រៃមិនដឹងថាល្វីងឬក៏សាបរស់ធម៌ហ្នឹងដឹងទេញាតិញោមដឹងអត់បើទឹកត្រីប្រៃស្ករផ្អែមអំបិលប្រៃអីចុះធម៌ផ្អែមឯប្រៃធម៌ហ្នឹងហើយញាតិញោមញោមអើយផ្អែមឯប្រៃមិនក៏ដឹងប៉ែមធ្លាប់លិតពីកាលអូអ្នកលិតបីដកមកនឹងដឹងធေါ်ប៉ែមតាមពិតទៅពធប៉ែមនឹងមិនមែនប៉ែមឬក៏ប្រៃដូចឲ្យជារស់ទេឲ្យជារស់ប្រៃក្តីប៉ែមក្តីគឺនៅត្រឹមតែមាត់ត្រឹមតែអណ្ដាតហើយបើផុតមាត់ផុតអណ្ដាតនៅប៉ែមទៀតទេដែលកាពះប្រាប់ទៅឲ្យមាត់ឯងមាត់ផ្អែមណាស់ផ្អែមណាស់មែនផ្អែមមែនតែនកាពះមិនដែលថាផ្អែមហើយក៏មិនដែលថាប្រៃដែរលុះត្រាណាតែលៀកកាពះបណ្ដឹងឲ្យរៀងកាហាយកាហាយពេលដែលយើងហូបក្តៅឬក៏ហូបប្រៃអីទៅណាញាតិញោមតែបើសិនជាឲ្យជារស់ដែលដឹងគឺអណ្ដាតទេដែលដឹងហើយផុតអណ្ដាតលែងដឹងឲ្យជារស់ហើយព្រះធម៌ទោះបីជានៅត្រឹមកាយនៅត្រឹមវាចាចូលទៅដល់ក្នុងចិត្តទៀតរឹតធ្វើឲ្យមនុស្សនោះត្រជាក់ហើយស្ងប់ក្នុងចិត្តរស់ធម៌នឹងអញ្ចឹងសន្តិភាពរស់ធម៌នឹងអត់កើតហិង្សារស់ធម៌នឹងអត់កើតការវាយការកាប់ចាក់ការទាត់ការធាក់គ្នានឹងរស់ធម៌អញ្ចឹងញាតិញោមដឹងនៅញោមហ្នឹងហើយចឹងបានអាចារ្យឆង្កានគាត់ចងក្រងពាក្យកាបគាត់ថាហូបសម្លមជូរទឹកប្រហុកកុំទៅលាន់មាត់ឆ្ងាញ់ស្ដាប់ធរឯណោះមិញមិនលឺឆ្ងាញ់សោះចំណាយលុយធ្វើទៀនមានតែខ្លាចអស់ត្រង់ឯនេះឯណោះអស់ប្រមាណអស់ទៅមិនខ្វល់ណាស់ញាតិញោមណាស់មិនខ្វល់អស់ប្រមាណក៏អស់ចាស់សម្លមជូរទឹកប្រហុកនោះវាលាន់មាត់មែនតែធរនឹងលាន់មាត់អ្នកដែលចេះស្ដាប់ធរដែរអ្នកដែលដឹងធរដែរបានលាន់មាត់ថាធរនឹងព្រោះធរនឹងល្អបើមិនជឿអ្នកមិនដែលស្គាល់ធរមិនដែលសរសើរតែលោកទេព្រោះឯងញាតិញោមមែនទេមែនមែនដោយសារអ្នកដែលធ្លាប់ស្ដាប់ធរហើយបានដឹងទៅឯងដូចគុណទេធរព្រោះហាទេសនាទៅព្រោះមែនហើយបើអ្នកអត់ចេះស្ដាប់ធរយកមកមិនចេះស្ដាប់ធរទៅធរព្រោះអត់ព្រោះឯងដោយយើងទាំងមិនដែលឮបទចម្រៀងទាំងមិនដែលស្ដាប់បទចម្រៀងឧទាហរណ៍ថាធ្លាប់ស្ដាប់ចម្រៀងអ្នកនេះស្ដាប់តែអ្នកនោះច្រៀងហ៎មិនព្រោះអត់ចេះស្ដាប់ទេចង់ឲ្យស្ដាប់អ្នកនេះច្រៀងវាព្រោះហើយបើអ្នកទាំងមិនចេះផងឲ្យមកស្ដាប់ធំធ្វើមិនដឹងតែធំនឹងព្រោះតើតែស្ដាប់ហើយយកធំមកគិតហើយយកមកប្រណិប័តមកគិតខ្លួនឯងបើដឹងតែធំនឹងវាព្រោះយ៉ាងណាមែនទេញាតិញោមយ៉ាងណាមិញធម្មរស់នឹងវាឲ្យជារស់ពធនឹងវាអញ្ចឹងដែរឲ្យជារស់ពធនឹងវាមានជាតិអញ្ចឹងដែរញ៉ាំងសัตว์រហូតដល់ព្រះនិព្វាន
ឆណាញាតិញោមញាំងសັດរហូតដល់ព្រះនិព្វានបនដែលញាតិញោមបានធ្វើថ្ងៃនេះអាត្មាមិនបានសម្ដែងតេតិនក្នុងការធ្វើរបស់លោកម្ចាស់ទានប្រធានបនទេដោយសារព្រឹកមិញហ្នឹងអាត្មាសម្ដែងនៅខាងព្រះប្រសពស្រុកខ្សាច់កណ្ដាលហើយក៏សម្ដែងពធបតពីពធព្រឹកមិញអាត្មាឥឡូវហ្នឹងជាប់សម្ដែងធម៌ក្នុងប្រវត្តិរបស់ព្រះមហាសាវកទាំង80ព្រះអង្គស្ដាប់ធម៌ផ្លែកម្ដងទៅណាកុំស្ដាប់រឿងបុណ្យអីតិចតានិមន្តលោកប៉ាឡោមកអីចង់ស្ដាប់100ថ្ងៃស្ដាប់តែទេណាឯនោះឥឡូវស្ដាប់ធម៌ផ្លែកទៅຕົកឲ្យលោកម្ចាស់ព្រះអង្គនៅចិត្តលោកសំដែងច្រើនហើយរឿងហ្នឹងណាញាតិញោមអាត្មានឹងចង់សំដែងប្រវត្តិព្រះមហាសាវកបន្តពីការសំដែងព្រឹកមិញឥឡូវនឹងអាត្មាសំដែងបានរហូតដល់12ព្រះអង្គហើយប្រវត្តិលោកឥឡូវមកដល់ទីនេះនឹងបន្តប្រវត្តិព្រះអង្គទី13ក្នុងប្រវត្តិមហាសាវកនឹងសរសេរមកគឺព្រះអង្គប្រវត្តិទី13ទី13នឹងព្រះនាមថាជុលលបន្ធកៈដែលមានអេតតកៈទទួលការតែងតាំងអំពីសំណាក់ព្រះសម្មាសម្ពុទ្ធជាអ្នកនិមិត្តកាយដតៃសម្រាប់ដោយចិត្តហើយជាអ្នកឆ្លៀសក្នុងការផ្លាស់ប្ដូរផ្លូវចិត្តអេតតកៈតែមួយអង្គតែមានតំណែង2តំណែងហ្នឹងញាតិញោមតំណែងអេតតកៈហ្នឹងតំណែងរបស់លោកយើងសពថ្ងៃហ្នឹងគ្រាន់តែប្រវត្តិព្រះដ៏មានពុទ្ធិយើងដឹងជ្រួតជ្រាបច្បាស់លាស់ហើយមែនទេញាតិញោមសូត្រថ្ងៃណាត្រាស់ដឹងថ្ងៃណាបរិនិព្វានថ្ងៃណាមាតាព្រះអង្គឈ្មោះអីបិតាព្រះអង្គឈ្មោះអីច្បាស់នៅចេះនៅញាតិញោមចេះថារួចមាត់ទៅចេះនៅនៅឯអូចឹងមកទេទៀតទៅមិនដឹងមកប្រមាណទេចឹងប្រវត្តិព្រះអង្គនឹងបើយើងមិនដឹងក៏យើងធ្លាប់សូត្រធម៌ដែរសូត្រធម៌ព្រះអង្គថ្ងៃពហស្សអីថ្ងៃសុកអីរកាអីឆ្លូវអីថោះអីហ្នឹងយើងដឹងប្រវត្តិព្រះអង្គអស់ហើយតែប្រវត្តិរបស់មហាសាវក80អង្គទៀតញោមខ្លះក៏មិនបានយកចិត្តទុកដាក់ស្ដាប់ឥឡូវនឹងដល់ប្រវត្តិដែលអាត្មាលើកឡើងសម្ដែងនឹងតេតិនរឿងហេតុអស្ចារ្យគុណតម្លៃរបស់លោកកាលអំពីអតីតជាតិមកសន្សំរហូតបានត្រាស់ដឹងនៅធរជាន់ខ្ពស់ហើយបានការតែងតាំងក្នុងជំនុំសង្ឃជំនុំសង្ឃដែលច្រើនអញ្ចឹងព្រះអង្គតែងតាំងភិក្ខុអង្គនឹងដោយព្រះអញ្ញាកោនដញ្ញៈអញ្ចឹងព្រះអង្គតែងតាំងជាអេតតកៈផ្នែកខាងរតញ្ញូអ្នកដឹងរត្រីវែងព្រះសារីបុត្រចឹងអេតតកៈផ្នែកខាងអ្នកសម្បូរប្រាជ្ញាព្រះមហាមោគលានចឹងទៅអេតតកៈផ្នែកខាងមានរិទ្ធហើយប្រវត្តិរបស់លោកហ្នឹងសម្ដែងញាតិញោមជាពិសេសក្នុងព្រះអង្គទី13ហ្នឹងក្នុងប្រវត្តិរបស់ព្រះមហាសាវក80អង្គដែលអ្នកប្រាជ្ញលោកសរសេរមកដកស្រង់ក្នុងអត្ថកថាមេនរដ្ឋបរណីនៅក្នុងបាលីអង្គុត្តរនិកាយឯកនិបាតព្រះសត្តានបីដកបញ្ជាក់អំពីប្រវត្តិនិងតំណែងរបស់ព្រះមហាសាវក80អង្គហើយក៏មានលោកអ្នកប្រាជ្ញលោកសរសេរមានលោកម្ចាស់សុផាតលោកសរសេរពីប្រវត្តិរបស់ព្រះមហាសាវកនឹងជាសភៅនឹងច្រើនញាតិញោមក្នុងក្បាលមភិនឹងច្រើនចឹងដល់តាមលេខរៀងដែលលោករៀបរៀងមកហ្នឹងគឺព្រះអង្គទី13ហើយព្រះអង្គព្រះនាម
ជលៈបន្តកៈដែលតំណែងលោកថ្មបជាខាងដើមបាញ់មិញនោះណាអេតតកៈផ្នែកខាងនិមិត្តកាយដតីដតីច្រើនដោយអំណាចនៃសម្ដេចដោយផ្លូវចិត្តនិងជាអ្នកឆ្លៀសវៃក្នុងការផ្លាស់ប្ដូរផ្លូវចិត្តប៉ុន្តែតំណែងរបស់លោកព្រះអរហន្តនឹងគឺព្រះអង្គអភ័ព្វត្រង់ថាពេលដែលលោកបានចូលសាងភ្នោះតន្ទែងធ4ខែអត់ចាំញាតិញោមមិនចាំធំមហាបន្តកៈនឹងលោកបង្រៀនលោកបង្ហាត់នៅតែមិនចេះនៅតែមិនចាំនៅតែមនុស្សល្ងង់ព្រះមហាបន្តកៈបង្រៀនយ៉ាងណាប្រាប់ជលបន្តកៈមានបងប្អូនលោក2នាក់ពីព្រះអង្គបានសម្ដែងអរហន្តដូចគ្នាតន្ទែងមុខភ្លេចក្រោយក្រោយភ្លេចមុខមុខភ្លេចក្រោយក្រោយភ្លេចមុខហើយអស់4ខែមិនទាំងចាំញាតិញោមនឹងថ្មបច្ចៈព្រឹកមិញហើយអស់4ខែមិនចាំប៉ុន្តែបងឯណោះសំបីតែពេទ្យជីវកកោមារផាត់មកនិមន្តព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃ500អង្គមិនឲ្យប្អូនទៅផងនឹកឃើញថាប្អូនវាអត់ចេះញាតិញោមធ្លាប់រៀនមុខភ្លេចក្រោយហ្នឹងធ្លាប់ដែរណានេះស្ដាប់ធរហ្នឹងតាមស្រួលចប់ធរអស់អស់ក្នុងលោកដែរហ្នឹងស្រួលមែនទេតែខ្លះចប់ទៅចប់មួយលោកដែរក៏មានហ្នឹងគេហៅថាចាំមុខភ្លេចក្រោយលោករាល់ថ្ងៃហ្នឹងលោកទេសនាវាក់បោកហ្នឹងញាតិញោមក៏មិនចាំអស់អញ្ចឹងដែរចាំមុខភ្លេចក្រោយចាំក្រោយភ្លេចមុខអញ្ចឹងដែរហើយប្រាជ្ញារបស់មនុស្សហ្នឹងក៏មិនបានចាំច្រើនដែរចាំមុខភ្លេចក្រោយវ័យដែលចាំវ័យដែលប្រកែឆ្លាតញាតិញោមចាប់ពីអាយុកុមារភាពមកដល់ត្រឹមវ័យប្រមាណជា30ឆ្នាំប្រកែរៀនអីក៏ចេះដែរញាតិញោមត្រឹម35ឆ្នាំនៅប្រកែនៅល្មមឯងអត់សូវឆ្លាតដូចពីមុនទេប៉ុន្តែនៅទទួលយកបានតែចាប់ពី35ទៅដល់36ចុះមកវិញហ្នឹងគឺចាប់ដើមសូន្យម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចណាញាតិញោម35ចុះមកហ្នឹងតាំងសូន្យម្ដងបន្តិចហើយអញ្ចឹងបានចាស់ថាបើអូនឯងប្រឹងរៀនកូនឯងប្រឹងរៀនរៀនពីក្មេងតដូចម៉ែនេះចាំមុខភ្លេចក្រោយធ្លាប់ទូលមានកូនអញ្ចឹងណាញាតិញោមមែនទេហ្នឹងឯងតែ35មកហ្នឹងគឺថយម្ដងបន្តិចហើយឥឡូវហ្នឹងពងឲ្យឡើងពងឲ្យចេះនៅក្មេងតែដល់ទៅចាស់ដូចញាតិញោមពងចុះវិញណាញាតិញោមណាប៉ុន្តែចូលលក្ខបន្តកៈទាំងវ័យក្មេងក៏តែមិនចេះអត់ចេះមិនចាំទៅបងញាតិញោមតែត្រឹមមួយគៀថាមិនចាំហើយព្រះមហាបន្តកៈបំរៀន4ខែអត់ទាំងចាំអីទាំងអស់ដោយសារមានកម្មពីអតីតកាលដែលលោកបានបួសក្នុងសាសនាព្រះដមានវិភាកព្រះនាមកាសបៈលោកបានសើចចំអកដល់អ្នកដែលល្ងង់ដែរលោកអ្នកចេះញាតិញោមសើចចំអកអូយលោកល្ងង់អើយល្ងង់រៀនប៉ុណ្ណឹងរៀនចេះតែពេលហើយនឹងវាជាប់អាកម្មនឹងវាធ្វើតាមញាតិញោមកម្មវាតាមស្នងជាប់មកដល់ខ្លួនឯងក្នុងសាសនាព្រះសម្មាសម្ពុទ្ធនៃយើងហ្នឹងនៅតែកម្មនឹងវាតាមមិនទាន់អត់ចេះចឹងដែរល្ងង់ចឹងដែរញាតិញោមធ្លាប់ពេលជ្រាយគេដែរអត់បើអត់ដូចមិនជឿទេមានខ្លះនិយាយដើមគេពេកមាត់ទៀតញាតិញោមដែរឃើញទៅមកគេក្រាន់គេមើលក្រាន់បើគេហ្នឹងហើយសរសើរក៏សរសើរប៉ិនខ្លះក៏ធ្លាប់និយាយគេរបស់គេដែរណាញាតិញោមធ្លាប់ត្រាប់តាមមនុស្សក៏ត្រាប់តាមមនុស្សថ្លង់ពេលខ្លះធ្លាប់ត្រាប់តាមរឿងក្នុងទូរទស្សន៍ពេលខ្លះធ្លាប់ត្រាប់តាមរឿងល្ខោនធ្លាប់ត្រាប់តាមអ្នកសុំទានអាហ្នឹង
បានមកមកស្អាតដូចជលបានកៈអញ្ចឹងអត់ចេះអញ្ចឹងដែរណាញាតិញោមហើយយើងធ្វើមាត់តាមគេវិជមាត់តាមគេដូចជលបានកៈបានសើចចំអកអ្នកមិនចេះបានមកអញ្ចឹងដែរអញ្ចឹងញោមកុំសើចចំអកដាក់គេណាញោមណាណាញោមណាកុំសើចចំអកដាក់គេណាសុខចិត្តដល់ខ្លួនឯងយ៉ាងណាក៏យ៉ាងណាគេយ៉ាងណាក៏យ៉ាងណាចុះធ្វើមេត្តាចិត្តដល់ល្អតែដោយអំណាចនៃព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គបានទូលមានដាស់សតិអារម្មណ៍អំពីផ្ទាំងសុពុតមួយផ្ទាំងដោយពិចារណារជ្ជោហរណង រជ្ជោហរណង សំពុតជូតធលី សំពុតជូតធលី លោកពិចារណាខ្លួនលោកដោយខ្លួនឯងមិនចាំចាំដល់ប៉ុណ្ណឹងរជ្ជោហរណង រជ្ជោហរណង សំពុតជូតធលី សំពុតជូតធលីជូតមកនោះវាប្រឡាក់សំពុតដែរហើយពិចារណាចិត្តរបស់អាត្មាឯងគេលេះប្រឡាក់ចឹងដែរគេលេះគឺរាគៈតោសៈមោហៈគឺធូលីហ្នឹងជាប់ចឹងដែរចិត្តរបស់យើងហ្នឹងជាប់ស្មុគស្មាញដោយគេលេះចឹងដែរជាប់ត្រាំនៅគេលេះសង្ខារធម៌ទាំងឡាយមិនទៀងហើយចិត្តហ្នឹងតែងតែសើមកជាប់ចឹងពិចារណាអញ្ចឹងបានព្រះដ៏មានវិភាកព្រះអង្គទ្រង់សម្ដែងវធពញ្ញលហើយព្រះអង្គសម្ដែងរូបព្រះអង្គនៅទីនេះមួយនៅនឹងផ្ទះពេទ្យអាជីវៈមួយហើយមកបណ្ដោះស្ថានមុខប្រកណ្ណកតព្រះអង្គមុខនឹងជលបានកៈដែលជលបានកៈកំពុងតែបែរពះទៅទិសខាងកើតនឹងរហូតបានសម្រេចព្រះអរហន្តនាពេលនោះនេះសម្រេចធរជាន់ខ្ពស់ហើយនិមិត្តរូប1000ព្រះអង្គញាតិញោមនិមិត្តកាយដតេដោយសម្ដែងអំពីចិត្តរបស់លោកនិមិត្ត1000អង្គក្នុងពេលតែមួយចូលដល់វត្តអំពវ័នទៅចូលទៅនឹងបុរសអ្នកបម្រើពេទ្យអាជីវៈដែលទៅនិមន្តលោកទៅដល់បានរលលោកណាពនាមណាឈ្មោះថាចលបានកៈរមឃើញព្រះអង្គអង្គុយចេះទៅព្រះអង្គបោកជីវរព្រះអង្គខ្លះដេកជីវរព្រះអង្គខ្លះស្វាតជាព្រះសធម្មទៅមិនឃើញមិនដឹងថាចលបានកៈមួយណា1000អង្គញាតិញោមមើលយើងឥឡូវបែងភាគតកុំព្យូទ័រណាញោមណាញោមណាតពីរដងបានកណាយើងឥឡូវចង់បែងភាគតកុំព្យូទ័របើអត់កុំព្យូទ័របែងអត់បានទេតែចលបន្តកៈគឺបានជំនាញរបស់លោកនឹងកើតភ្លាមមកសម្រាប់ធោះភ្លាមបំបែងភាគផ្លែតដល់1000អង្គក្នុងពេលតែមួយ1000អង្គញាតិញោមហើយមុខខុសគ្នាទាំងអស់អត់មុខដូចគ្នាបាទមុខខុសគ្នាទាំងអស់បើថាមនុស្សមកកណោគ្នាអញ្ចឹងទៅមុខខុសគ្នាទាំងអស់អត់មានមុខដូចគ្នាហើយក៏បានឱកាសរហូតដល់ប្រកាសនៅគុណដ៏ច្រើននៅផ្ទះពេទ្យជីវកោមារភ័ទ្ធតែនិយាយអំពីភិក្ខុសង្ឃក្នុងសាលាធម្មសភាត្រឡប់ពីពេទ្យផ្ទះអាជីវកោមារភ័ទ្ធវិញហ្នឹងបានពោសន្ទនាគ្នាក្នុងសាលាធម្មសភាអំពីរឿងរបស់ជលបន្តកៈនឹងគុណានុភាពដ៏ពងពោះរបស់ព្រះដ៏មានវិភាកអស្ចារ្យណាស់เนาะគុណធម៌របស់ព្រះដ៏មានវិភាកបានជាទីពឹងទីរលឹកនៅជននៅជលបន្តកៈដែលមនុស្សល្ងង់គេស្គាល់គ្រប់គ្នាតែមនុស្សល្ងង់រៀនមិនចេះបែជាត្រឡប់បែជាអ្នកចេះចាំបត្រៃបៃដកប្រកាសនៅគុណសម្ដេចធរជាន់ពោះទៀតតែរឿងអីទៅเนาะអស្ចារ្យម្លេះព្រះអង្គកំពុងតែសន្ទនាគ្នាព្រះអង្គនិមន្តមកដល់ព្រះអង្គនិមន្តមកដល់កន្លែងដែលវិខុសសង្ឃប្រជុំគ្នាហ្នឹងណាញាតិញោមនៅនឹងសាលាធម្មសភាធម្មសភាហ្នឹងគឺសាលាប្រជុំធរភិក្ខុសង្ឃជុំគ្នានិយាយរឿងធរ
ពីខោសង្ឃជុំគ្នាដែលនិយាយដើមប្រសក់ឯណាញាតិញោមដឹងអត់ញោមដឹងណាពីខោសង្ឃជុំគ្នាអត់ដែលនិយាយរឿងអត់ប្រយោជន៍និយាយរឿងដើមប្រសក់តែបើប្រសក់ជុំគ្នាຕົកចិត្តបានទេដើមលោកណាញោមណាប្រសក់ជុំគ្នាຕົកចិត្តបានទេរឿងដើមលោកហ្នឹងលោកវត្តនេះឥឡូវដល់អាចដូចលោកវត្តនោះសោះវិញលោកក្មេងក្មេងឥឡូវដូចលោកកាមុនសោះត្រឹមត្រូវណាលោកកាមុនលោកឥឡូវដូចយ៉ាប់ត្មងដូចលោកកាមុនសោះវាមិនដូចមែនណាញោមណាបើលោកកាមុនសកុតអស់ហើយមែនទេលោកនេះលោកប៉ាឡោណាលោកថ្មីមកទៀតណាញាតិញោមទៅកើតបែកបពតហើយនេះតាញាតិញោមណាលោកថ្មីទៀតណាលោកហ្នឹងឯងលោកម្ចាស់គ្រប់អង្គសើលោកជំនាន់ក្រោយតាប៉ុន្តែចង់បញ្ជាក់ថាប្រសង់ជុំគ្នាអត់ដែលនិយាយគេប្រសក់ឯងតែបើប្រសក់ជុំគ្នាຕົកចិត្តមិនបានទេរឿងនេះណាញោមណាស្មានធ្លាប់ជួបហើយជីឡាននិយាយតែដើមលោកមួយឡានញាតិញោម55ណាកណាមិននិយាយដូចកូនឯងនិយាយលោកនោះហ่าឯងចេះអាត្មាប្រសក់អត់ថាលោកដែរវាឈឺចិត្តដែរតែញាតិញោមមែនទេមែនមែនឧទាហរណ៍ដែរញោមកូន8នាក់គេនិយាយដើមញោមមានបងប្អូន3នាក់គេនិយាយដើមបងញោមឯងបើកើតឈឺចិត្តណាណែនេះខ្ញុំប្រាប់ខ្ញុំមិននិយាយដើមអ្នកឯងខ្ញុំនិយាយបងអ្នកឯងនោះវាអាក្រក់អញ្ចេះអាក្រក់ចុះហើយញោមឯងបងប្អូនបើកើតឈឺចិត្តណាខ្មាស់គេដែរតើញោមណាខ្ញុំចាំបើនិយាយកណែនិយាយរឿងលោកនោះមិននិយាយដូចគុណឯងដូចគុណនឹងមិនមែនលោកចាហ្នឹងហើយអញ្ចឹងប្រជុំគ្នានិយាយវិភាសាគ្នារឿងហ្នឹងព្រះអង្គសួរមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងតែសន្ទនាគ្នារឿងអីហ្នឹងផន្តេភកវាបពិតព្រះដ៏មានវិភាកដល់ចម្រើនខ្ញុំព្រះអង្គហ្នឹងកំពុងតែលើកឡើងនៅគុណតម្លៃរបស់ព្រះអង្គគុណធម៌ព្រះអង្គដ៏ខ្ពង់ខ្ពស់ដែលបានជាទីពឹងដល់ជលបន្តកៈជាមនុស្សល្ងងសោះព្រះអង្គហើយបានសម្ដែងធម៌ជាន់ខ្ពស់រហូតដល់ចេះចាំបត្រៃបីដកទាំងអស់ប្រកាសគុណព្រះអង្គដ៏ប្រសើរតើបំណាច់ដល់ល្អយ៉ាងនេះអ្នកណាងាររកបានព្រះអង្គឯងបានជាទីពឹងទីរលឹកចំពោះជលបន្តកៈនិងសពសត្វទាំងពួងផងព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយជលបន្តកៈនេះមិនមែនពឹងពាក់បានជាទីពឹងសម្រាប់មិនមែនតថាគតនឹងពឹងពំនាក់មិនមែនពឹងតថាគតនឹងត្រឹមតែពេលឥឡូវទេបានជាទីពឹងរបស់តថាគតគឺពឹងពាក់របស់តថាគតទាំងតាំងពីអតីតជាតិមកម្លេះធ្លាប់តថាគតធ្លាប់នាំឲ្យជាអ្នកសម្បូរប្រាជ្ញាតថាគតធ្លាប់នាំឲ្យជាអ្នកយល់ជាអ្នកដឹងមិនមែនត្រឹមតែពេលហ្នឹងទេតាំងពីអតីតជាតិនោះក៏ធ្លាប់ដែរភិក្ខុសង្ឃលើអំពីអតីតជាតិក៏ធ្លាប់ដែរភិក្ខុសង្ឃអរតនានិមន្តដល់ពិតព្រះអង្គសូមព្រះអង្គនិមន្តសម្ដែងអំពីអតីតរបស់ជលបន្តកៈនេះមើលតើបានជាទីពឹងពំនាក់ដែលព្រះដ៏មានវិភាកដែលព្រះអង្គបានពន្យល់បានទីពឹងយ៉ាងណាតើបានព្រះអង្គលោកលើកឡើងអំពីប្រវត្តិជលបន្តកៈអំពីអតីតមកទៀតថាក្នុងរជ្ជកាលនៃព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិនៅនឹងនគរពិរាណសីចូលមួយទៀតណាញាតិញោមរឿងនេះរឿងព្រះអង្គសម្ដែងញាតិញោមដឹងអត់ញោមអើយនឹងព្រះអង្គលើកឡើងពីអតីតជាតិមកណាញាតិញោមហ្នឹងហើយកាលនោះមានមនុស្សម្នាក់លាមេតាបិតាចេញអំពីគ្រួសារទៅរៀនសូត្រនៅឯនគរតកសិលា
រៀនជាមួយនឹងអាចារ្យទីសាប្រមោកទៅដល់ជាមួយនឹងកូនសិស្សគុណដតីដតីមានតែមាណពមួយនឹងគត់រៀនមិនចាំញាតិញោមហើយរៀនមិនចេះមិនដឹងតែគួរនឹងរៀនអីឲ្យចាំគេគេ500អ្នកចេះទាំងអស់តែដល់ឡៃតែម្នាក់ហ្នឹងអត់ចេះយើងនៅសាសសាលាមួយថ្នាក់មិនមែនអង្គុយប៉កែទាំងអស់ញាតិញោមធ្លាប់ធ្វើអ្នកគ្រូលោកគ្រូដឹងហើយញាតិញោមមួយថ្នាក់យ៉ាងហោចណាស់មានខ្ជិលមួយដែរញាតិញោមណាជឿហ្នឹងហើយមួយថ្នាក់ក៏មានអ្នកល្ងង់មួយពីរអីដែរហើយអ្នកប៉កែហ្នឹងក៏មិនមែនប្រកាសថាមានច្រើនដែរមានមួយមានពីរយ៉ាងដែរគ្រូបរិញ្ញាចារ្យតិសាប្រមោកបរិញ្ញាយ៉ាងណាក៏មិនចាំក៏មិនចេះហើយបំរើគ្រូនឹងបំរើឲ្យដឹងគុណគ្រូមកប៉ុន្តែមិនចេះមិនដឹងយ៉ាងណានឹងឃើញតែរៀនចាំម៉ដែលថ្វាយអង្គមគ្រូលាទៅផ្ទះវិញទៅបំរើមេដាបេដាល្អជាងមករៀនគេរៀនចេះផងថ្វាយអង្គមគ្រូលាមកវិញគ្រូនឹងឃើញថាបើសិនជាឲ្យទៅវិញទាំងមិនចេះអីសោះក្រៃលលលងងប្របែររទីពឹងបើឲ្យចំណេះដឹងមកបន្តិចមួយអាចជាទីពឹងបានហើយបានទ្រព្យសម្បត្តិច្រើនក្នុងពេលអនាគតអញ្ចឹងក៏បរៀនសះប្រាប់ចុងក្រោយឲ្យអ្នកឯងទន្ទិញឲ្យចាំអ្នកឯងចង់ទៅវិញក៏ទៅចោះគឺក្នុងការនោះឯងព្រះគ្រូអាចារ្យតិសាប្រមោហ្នឹងលោកបានបង្រៀនថាខដេសិខដេសិកੰករណាខេដេសិអាហង្បេតាំងជានាមិជានាមិញាតិញោមចាំដែរហ្នឹងហើយញោមក្រៅពីហ្នឹងចាំដែរចាំដែរញោមណោះហ្នឹងហើយចេះឆ្លើយរួចបាត់គ្រប់គ្នាទៅចាំអត់ចាំហ្នឹងហើយលោកមានទឹកចិត្តតិចញាតិញោមណាហ្នឹងហើយអញ្ចឹងបរិញ្ញាហ្នឹងឲ្យកូនសះតន្ទិញឲ្យមនុស្សនឹងតន្ទិញតន្ទិញនឹងសោតទៅសោតមកតែណែឯងដេកក៏ត្រូវសោតដើរក៏ត្រូវសោតសំបីណែឯងហូបក៏សោតធ្វើស្អីក៏សោតឲ្យសោតឲ្យតែចាំជាប់មកទៅវាប្រសើរវាល្អអត់បានជាទីពឹងរបស់ណែឯងពេលថ្ងៃអនាគតតន្ទិញទៀតញោមនៃជាវិសាខ្មែរតែព្យាយាមចោះព្យាយាមព្រោះអ្វីព្យាយាមទៅយើងដឹងហេតុនៃការព្យាយាមហ្នឹងហើយណែភាសាខ្មែរអញ្ចឹងណាញាតិញោមនឹងអាព្យាយាមទៅព្យាយាមចោះព្យាយាមដោយសារហេតុអ្វីព្រោះយើងនឹងបដងអាការព្យាយាមហ្នឹងហើយបានចេះចាំលាលោកគ្រូអាចារ្យត្រឡប់មកដល់ផ្ទះមកដល់ស្រុកកំណើតឯទឹកដីក្រុងពារាណសីវិញតាំងពីឯនគរតកសិលាមកដល់ពារាណសីមេដាបេដាសบายចិត្តណាឬកូនមកមកពារាណវិញឬតែចប់មកពារាណមករៀនមកផ្ទះវិញណាញាតិញោមសบายចិត្តណាញោមណាដោយកូនញាតិញោមទៅរៀនបរិញ្ញាបត្រលើតែទទួលបរិញ្ញាបត្រហើយត្រឡប់មកវិញដូចសบายចិត្តណាស់ញោមមែនទេមិនចាំបាច់តបបរិញ្ញាផងបានតែបាក់ដុបមួយនោះអើយអកូនខ្ញុំវាប្រឡងជាប់តែលកូនមកពីរៀនវិញមេដាបេដារបស់មាណពនឹងសบายចិត្តសบายចិត្តដែលថាបានកូនត្រឡប់មកវិញហើយឪពុកម្ដាយមិនមែនអ្នកក្រទេអ្នកមានអ្នកមានទ្រព្យសម្បត្តិកូននឹងបានចេះប៉ុណ្ណឹងមកមកតន្ទិញញាតិញោមតន្ទិញអើយតន្ទិញស្រាប់តែក្នុងកាលនោះនិយាយអំពីព្រះរាជាព្រះបាទព្រហ្មទត្តផ្ទុំហើយពិចារណាដែលខ្លួនព្រះអង្គតើឯងក្រងរាជសម្បត្តិសពថ្ងៃហ្នឹងវាពេញចិត្តប្រជានរាសទេតើប្រជានរាសហ្នឹងយល់ស្របយល់ព្រមពេញហឫទ័យឬក៏ប្រជានរាសដាក់ប្រដាសាយើងអញ្ចឹងលោកគិតថាបើចង់ដឹងច្បាស់ពឹងពាក់អាមាត្យមិនល្អទេ
ហើយបើចង់ដឹងច្បាស់ពឹងពាក់កងតបមេតបសេនាបតីក៏មិនប្រសើរដែរអញ្ចឹងមានតែទៅសើបខ្លួនឯងតែមកទៅដល់ផ្ទះអ្នកស្រុកណាអ្នកស្រុកនិយាយដើមរឿងបរិជាពិតជាមាននិយាយដើមដែរព្រះរាជានឹងមិនកើតបរិជានឹងត្រត្រង់រាជសម្បត្តិនឹងយកមកចាយវាទៅឯងធ្វើបាបជាពលរដ្ឋឬក៏បរិជានឹងត្រត្រង់រាជសម្បត្តិនឹងដោយទស្សពិតរាជធម៌ព្រះអង្គល្អណាស់យើងពិតជាដឹងរឿងហ្នឹងខានដោះសំលៀកបំពាក់បរិជាចេញអស់ស្លៀកពាក់សំលៀកបំពាក់ពជានរិះវិញធ្វើរបៀបអ្នកក្រធម្មតាវិញញាតិញោមយប់ឡើងដើរតាមសញ្ញាផ្ទះអ្នកស្រុកតាមសញ្ញាផ្ទះអ្នកស្រុកទៅលបស្ដាប់គេមកគេនិយាយដើមអីខ្លះបរិជាយើងសម័យនោះវាមានអីណាចាប់ដូចគេណាញាតិញោមណាហ្នឹងហើយមានអីណាចាប់សំលេងដូចគេហើយពីចាស់មិននិយាយថាម៉េចនិយាយយប់ខ្ទប់ត្រីហើយនិយាយថ្ងៃថ្ងៃមានតិចណាញាតិញោមណាហ្នឹងហើយអញ្ចឹងនិយាយយកខ្ទប់ព្រៃមនុស្សខ្លះអត់មានបានយកចិត្តទុកដាក់ហើយឲ្យតែយប់ឡើងស្ងាត់ស្ងាត់និយាយទៅដើមគេអញ្ចឹងទៅញាតិញោមហ្នឹងហើយនិយាយដើមគេទៅវាលឺព្រះមហាក្សត្រដឹងអញ្ចឹងបានថាសុខចិត្តឆ្លៀកពាក់ធម្មតាទៅតាមសញ្ញាជញ្ជាំងផ្ទះរបស់អ្នកដតីបានតាមដានស្ដាប់រឿងហ្នឹងក្រៃលោកមានបើមានយ៉ាងណាយ៉ាងណាសំណុកកែខ្លួនទៅដល់ញៀងញៀងទៅចំនឹងផ្ទះរបស់មាណពដែលតន្ទិញធរហ្នឹងឯញាតិញោមតន្ទិញមេរៀនដែលគ្រូបរៀនហ្នឹងផ្ទះនោះវាមាន2ផ្ទះក្បែរគ្នា2អញ្ចឹងចៃដនថ្ងៃនោះចោលចោលមកក្រុមនឹងវាជីកដីជីករូងដីដើម្បីចូលទៅយកទ្រព្យសម្បត្តិក្នុងផ្ទះមាណពទាំង2ទី2ផ្ទះហ្នឹងញាតិញោមជីករូងទៅទៅយកមាសយកទ្រព្យសម្បត្តិរបៀបចោលមែនរបៀបប្លន់ឯងរបៀបលួចឯងញាតិញោមប៉ិនដឹងចូលតាមទ្វារតាមប្អូនសុខចិត្តបាទនៅមុខកន្លែងឆ្ងាយអញ្ចឹងជីកខាងក្នុងដីស្រុកចូលពីដីមកវិញផុសឡើងខាងក្នុងនេះវិញសំណុកយកជូនចេញឲ្យអស់កុំឲ្យដឹងសូមពុតបរិស័ទចូលមួយទៀតណាញាតិញោមរឿងនេះរឿងព្រះអង្គសំដែងញាតិញោមដឹងអត់ញោមអើយនឹងព្រះអង្គលើកឡើងពីអតីតជាតិមកណាញាតិញោមហ្នឹងហើយកាលនោះមានមាណពម្នាក់លាមេតាបិតាចេញអំពីគ្រួសារទៅទៅរៀនសូត្រនៅឯនគរតកសិលារៀនជាមួយនឹងអាចារ្យទីសាប្រមោកទៅដល់ជាមួយនឹងកូនសាសគុណដតីដតីមានតែមាណពមួយនឹងគត់រៀនមិនចាំញាតិញោមហើយរៀនមិនចេះមិនដឹងតែគួរនឹងរៀនអីឲ្យចាំគេ500អ្នកចេះទាំងអស់តែដល់ឡៃតែម្នាក់ហ្នឹងអត់ចេះយើងមើលសាសសាលាមួយថ្នាក់មិនមែនអង្គុយបកែទាំងអស់ញាតិញោមធ្លាប់ធ្វើអ្នកគ្រូលោកគ្រូដឹងហើយញាតិញោមមកថ្នាក់យ៉ាងហោចណាស់មានខ្ជិលមួយដែរញាតិញោមណាជឿហ្នឹងហើយមកថ្នាក់ក៏មានអ្នកល្ងង់មួយពីរអីដែរហើយអ្នកប្រកែហ្នឹងក៏មិនមែនប្រកាសថាមានច្រើនដែរមានមួយមានពីរយ៉ាងដែរគ្រូបរិញ្ញអាចារ្យទីសាប្រមោកបរិញ្ញយ៉ាងណាក៏មិនចាំក៏មិនចេះហើយបំរើគ្រូហ្នឹងបំរើឲ្យដឹងគុណគ្រូមកណាប៉ុន្តែមិនចេះមិនដឹងយ៉ាងណានឹងឃើញតែរៀនចាំម៉ដែលថ្វាយអង្គមគ្រូលាទៅផ្ទះវិញទៅបំរើមេដាបិតាល្អជាងមករៀនគេរៀនចេះផងថ្វាយអង្គមគ្រូលាមកវិញគ្រូនឹកឃើញថាបើសិនជាឲ្យទៅវិញទាំងមិនចេះអីសោះក្រៃលោនល្ងងប្របែរទីពឹងបើឲ្យចំណេះដឹងមិនតិចមួយអាចជាទីពឹងបានហើយបានទ្រព្យសម្បត្តិច្រើនក្នុងពេលអនាគតអញ្ចឹងក៏បរៀនសាសប្រាប់ចុងក្រោយហើយអ្នកឯងទន្ទិញចាំអ្នកឯងចង់ទៅវិញក៏ទៅចោះគឺក្នុងការនោះឯងព្រះគ្រូអាចារ្យតិសាប្រមោហ្នឹងលោកបានបង្រៀនថាខៈដេសិ
ខដេសិកੰករណាខដេសិអហង្គបេតាំងជានាមិជានាមិញាតិញោមចាំដែរចាំហ្នឹងហើយញោមក្រៅពីហ្នឹងចាំដែរចាំដែរញោមណាហ្នឹងហើយចេះឆ្លើយរួចបត់គ្រប់គ្នាទៅចាំអត់ចាំហ្នឹងហើយលោកមានទឹកចិត្តតិចញាតិញោមណាហ្នឹងហើយអញ្ចឹងបរិញ្ញាហ្នឹងឲ្យកូនសះតន្ទិញឲ្យមនុស្សនឹងតន្ទិញតន្ទិញនឹងសោតទៅសោតមកតែណែឯងដេកក៏ត្រូវសោតដើរក៏ត្រូវសោតសំបីណែឯងហូបក៏សោតធ្វើស្អីក៏សោតឲ្យសោតឲ្យតែចាំជាប់មាត់ទៅវាប្រសើរវាល្អបានជាទីពឹងរបស់ណែឯងពេលថ្ងៃអនាគតតន្ទិញទៀតញោមនៃជាភាសាខ្មែរតែព្យាយាមចោះព្យាយាមព្រោះអ្វីព្យាយាមទៅយើងដឹងហេតុនៃការព្យាយាមហ្នឹងហើយណែភាសាខ្មែរអញ្ចឹងញាតិញោមនឹងអាព្យាយាមទៅព្យាយាមចោះព្យាយាមដោយសារហេតុអ្វីព្រោះយើងនឹងបដងអាការព្យាយាមហ្នឹងហើយបានចេះចាំលាលោកគ្រូអាចារ្យត្រឡប់មកដល់ផ្ទះមកដល់ស្រុកកំណើតឯទឹកដីក្រុងពារាណសីវិញតាំងពីឯនគរតកសិលាមកដល់ពារាណសីមេដាបេដាសบายចិត្តណាឬកូនមកពារាណវិញឬតែចប់មកពារាណមកផ្ទះវិញណាញាតិញោមសบายចិត្តណាញោមណាដោយកូនញាតិញោមទៅរៀនបរិញ្ញាបត្រលើតែទទួលបរិញ្ញាបត្រហើយត្រឡប់មកវិញដូចសบายចិត្តណាញោមមែនទេមិនចាំបាច់តរបរិញ្ញាផងបានតែបាក់ដុបមួយនោះអើយអកូនខ្ញុំវាប្រឡងជាប់តែលកូនមកពីរៀនវិញមាតាបិតារបស់មាណពនឹងសบายចិត្តសบายចិត្តដែលថាបានកូនត្រឡប់មកវិញហើយឪពុកម្ដាយមិនមែនអ្នកក្រទេអ្នកមានអ្នកមានទ្រព្យសម្បត្តិកូននឹងបានចេះប៉ុណ្ណឹងមកតន្ទិញញាតិញោមតន្ទិញអើយតន្ទិញស្រាប់តែក្នុងកាលនោះនិយាយអំពីព្រះរាជាព្រះបាទព្រហ្មទត្តគុំហើយពិចារណាដែលខ្លួនព្រះអង្គតើឯងក្រងរាជសម្បត្តិសពថ្ងៃហ្នឹងវាពេញចិត្តពជានរិះទេតើពជានរិះហ្នឹងយល់ស្របយល់ព្រមពេញហារតីឬក៏ពជានរិះដាក់ប្រដាសាយើងអញ្ចឹងលោកគិតថាបើចង់ដឹងច្បាស់ពឹងពាក់អាមាត្យមិនល្អទេហើយបើចង់ដឹងច្បាស់ពឹងពាក់កងទ័ពមេទ័ពសេនាបតីក៏មិនប្រសើរដែរអញ្ចឹងមានតែទៅស៊ើបខ្លួនឯងតែមកទៅដល់ផ្ទះអ្នកស្រុកណាអ្នកស្រុកនិយាយដើមរឿងបរិជាពិតជាមាននិយាយដើមដែរព្រះរាជានឹងមិនកើតបរិជានឹងត្រតទ្រង់រាជសម្បត្តិនឹងយកមកចាយវាតឯងធ្វើបាបជាពលរដ្ឋឬក៏បរិជានឹងត្រតទ្រង់រាជសម្បត្តិនឹងដោយទស្សពិតរាជធម៌ព្រះអង្គល្អណាស់យើងពិតជាដឹងរឿងហ្នឹងខានដោះសំលៀកបំពាក់បរិជាចេញអស់ស្លៀកពាក់សំលៀកបំពាក់ពជានរិះវិញធ្វើរបៀបអ្នកក្រធម្មតាវិញញាតិញោមយប់ឡើងដើរតាមសញ្ញាផ្ទះអ្នកស្រុកតាមសញ្ញាផ្ទះអ្នកស្រុកទៅលបស្ដាប់គេមកគេនិយាយដើមអីខ្លះបរិជាយើងសម័យនោះវាមានអីណាចាប់ដូចគេណាញាតិញោមណាហ្នឹងហើយមានអីណាចាប់សម្លេងដូចគេហើយពីចាស់មិននិយាយថាម៉េចនិយាយយប់ខ្ទប់ត្រីហើយនិយាយថ្ងៃមានតិចណាញាតិញោមណាហ្នឹងហើយអញ្ចឹងនិយាយយកខ្ទប់ព្រៃមនុស្សខ្លះអត់មានបានយកចិត្តទុកដាក់ឲ្យឲ្យតែយប់ឡើងស្ងាត់ស្ងាត់និយាយដើមគេអញ្ចឹងទៅញាតិញោមហ្នឹងហើយនិយាយដើមគេទៅវាលឺព្រះមហាក្សត្រដឹងអញ្ចឹងបានថាសុខចិត្តឆ្លៀកពាក់ធម្មតាទៅតាមសញ្ញាចិញ្ចាំផ្ទះរបស់អ្នកដតីបានតាមដានស្ដាប់រឿងហ្នឹងក្រៃលោកមានបើមានយ៉ាងណាយ៉ាងណាសំណុកកែខ្លួនទៅដល់ញៀងទៅចំនឹងផ្ទះរបស់មាណពដែលតន្ទិញធរហ្នឹងឯងញាតិញោមតន្ទិញមេរៀនដែលគ្រូបរៀនហ្នឹងផ្ទះនោះវាមាន2ផ្ទះក្បែរគ្នា2អញ្ចឹងចៃដនថ្ងៃនោះចោល
ចោលមកក្រុមហ្នឹងវាជីកដីជីករូងដីដើម្បីចូលទៅយកទ្រព្យសម្បត្តិក្នុងផ្ទះមាណពទាំងពីរទី2ផ្ទះហ្នឹងញាតិញោមជីករូងទៅទៅយកមាសយកទ្រព្យសម្បត្តិរបៀបចោលមែនរបៀបប្លន់ទេរបៀបលួចទេញាតិញោមបណ្ដឹងចូលតាមទ្វារតាមប្រួយសុខចិត្តបើថានៅមុខកន្លែងឆ្ងាយអញ្ចឹងជីកខាងក្នុងដីសុខចូលពីដីមកវិញផុសឡើងខាងក្នុងនេះវិញសំណុកយកជូនចេញឲ្យអស់កុំឲ្យដឹងព្រះជានឹងលោកឃើញសភាពចោលជីកដីរូងយកទ្រព្យសម្បត្តិក្នុងចន្លោះនៃផ្ទះទាំងពីរហ្នឹងទាំងពីរខ្នងហ្នឹងតើបានកំពុងតែជីកជីកអញ្ចឹងទៅណោះនិយាយអំពីមាណពឯណោះដេកទៅវាប្រមើខៈដេសិកដេសិកង្ករណាអហង្កបេតាំងជានាមិជានាមិប្រមើញាតិញោមធ្លាប់រៀនប្រមើខ្លួនឯងដល់ថ្ងៃញាតិញោមអ្នករៀនយូរយូរទៅប្រមើអញ្ចឹងដែរញាតិញោមរៀនទៅប្រមើយូរទៅតន្ទិញសំបីតដេកក៏នឹកឃើញរឿងហ្នឹងចោលឯណេះអីឯងខំជីកស្ងាត់ស្ងាត់ម្លឹងដល់ដឹងឯងមកទៀតវិញចោលមួយប្រាប់ចោលមួយទៅអត់បានទេអត់មានជីកដីបានទេរូបដីបានហើយចេះតន្ទិញមិនតែមកចប់ឯណាញាតិញោមនៅដល់កដេសិកដេសិកង្ករណាហាងបេតាំងជានាមិអីចឹងដែរតែងចុះតែងឡើងវាប្រមើចុះប្រមើឡើងចោលឯនេះកេះគ្នាទៅកេះគ្នាមកទ្រាំបានឯយើងម្ចាស់ផ្ទះគេដឹងរឿងយើងរត់អស់ទៅញាតិញោមមើលរត់ចោលបានទៅប៉ិនបើចោលឥឡូវកុំជួអស់ញាតិញោមណាញោមណាតិចលឺលោកប៉ាឡោះទេនេះបែរធរនឹងមួយចោលអត់ហ៊ានលួចតអាយុហ្នឹងហើយកុំឯងមកកដេសិកដេសិអីដូចឥឡូវនេះអត់បានទេញាតិញោមយកខ្ទេចទេញោមណាញោមណាបើចោលអត់ចេះបល័យផងមិនដឹងកដេសិប្រែទៅមិនមែនទេញាតិញោមហ្នឹងហើយអញ្ចឹងព្រះរាជានឹងបានស្ដាប់រឿងហ្នឹងហើយដឹងរឿងដែលមាណពនឹងទន្ទេញស្វាធ្យាយនៅមេរៀនរបស់អាចារ្យតិសាប្រមោកហ្នឹងទន្ទឲ្យទន្ទេញហ្នឹងហើយចោលរត់អស់នៅឃើញអស្ចារ្យបរោះហ្នឹងទៅដល់ព្រះនគរវិញស្រីពែជាព្រះមហាក្សត្រវិញវេលាស្អែកឡើងឲ្យរាជអាមាត្យទៅកាន់ផ្ទះមួយនោះកន្លែងចោលចូលយកមិញហើយឲ្យទៅអញ្ជើញបុរសនឹងមកចូលគាល់យើងយើងមានការសួរបុរសនឹងបន្តិចរាជអាមាត្យក៏ធ្វើតាមធ្វើដំណើរមកកាន់ផ្ទះមាណពនឹងហើយក៏ប្រាប់ថាព្រះរាជាសព្វព្រះចារតីចង់ឲ្យមាណពឯងចូលទៅគាល់ព្រះរាជាគ្នារៀះក្រនលើស្ដាច់ឲ្យចូលគាល់នារីមិនភ័យណាញោមណាណាញោមណាសុកសុកស្ដាច់ឲ្យចូលគាល់ដឹងរឿងអីមួយអមួយភ័យតើមួយអមួយភ័យស្មារការលំបងចឹងដែរកាលដែលមិនទាន់បានជួបព្រះមហាក្សត្រដូចភ័យផងអផងទៅជួបអផងភ័យផងចឹងដែរញាតិញោមព្រះមហាក្សត្រប្រកោណែយើងសពថ្ងៃញាតិញោមហ្នឹងហើយក្នុងសម័យនោះព្រះមហាក្សត្រនឹងគូខ្លាំងអំណាចលើព្រះមហាក្សត្រចង់ឲ្យរស់រស់ចង់ឲ្យស្លាប់ស្លាប់លើតែឲ្យចូលគាល់អញ្ចឹងនឹកឃើញក្នុងចិត្តថាខ្លួនឯងអត់ខុសអីទេកុំបាច់ភ័យតាំងចិត្តស្លៀកពាក់ហើយចូលគាល់ព្រះរាជាជាមួយរាជអាមាត្យព្រះរាជាសួរថាមនាលមាណពអ្នកឯងទៅរៀននៅឯនគរតកសិលាអ្នកឯងចេះអីខ្លះសូមឲ្យព្រះរាជាឮអ្នកចេះតែប៉ុណ្ណឹងព្រះអង្គខដេសិកដេសិកង្ករណាអហង្កបេតាំងជានាមិជានាមិចេះតែប៉ុណ្ណឹងព្រះអង្គយើងដឹងថាអ្នកឯងនឹងចេះត្រង់នឹងចំណុចសំខាន់ណាស់ឥឡូវយើងសុំអ្នកឯងធ្វើគ្រូប្រហាត់យើងផងព្រះរាជាញាតិញោមសុំអ្នកឯងធ្វើគ្រូអ្នកឯងប្រហាត់យើងផងអ្នកឯងបង្រៀនយើងផងព្រោះមុនវិជារបស់អ្នកឯងនឹងអស្ចារ្យណា
ចោហ៊ានរត់ដោយសារមុនវិជារបស់ណឯងដឹងថាអស់ចាយ៉ាងណាមុនដឹងតាមពិតអាអ្នកតន្ទិញហ្នឹងក៏វាមិនដឹងដែរណាញាតិខ្ញុំអ្នកតន្ទិញហ្នឹងក៏គាត់នឹងមិនដឹងនៅរឿងអីដែរអើបើព្រះជាព្រះអង្គសពព្រះជាហាតន្ទិញចង់រៀនហើយឥឡូវរៀបចំអាសនៈ2ស្មើគ្នាសម័យនោះគេលើគ្រូគឺខ្ពស់អត់មានឲ្យអ្នកបរៀននៅទៀបជាងអ្នកដែលរៀនណែញាតិខ្ញុំអ្នកបរៀនត្រូវនៅខ្ពស់ជាងអ្នកដែលមករៀនតែបើព្រះរាជាឲ្យត្រូវអាសនៈស្មើគ្នាបើខ្ញុំព្រះអង្គនៅក្រោមព្រះអង្គអញ្ចឹងអាសនៈទៀបអញ្ចឹងបរៀនអត់កើតទេព្រះរាជាឲ្យអាមាត្យរៀបចំអាសនៈឲ្យស្មើនឹងព្រះរាជាហើយបរៀនណាហ្នឹងហើយឲ្យតន្ទិញទៅកៈដេសិកៈដេសិកង្ករណាហੰពេតាំងជានាមិជានាមិទៅនេះលោកថាច្រើនដងគួរណាស់ចាំណាខ្ញុំណាចាំចាំម៉ាលីងមុខហ្នឹងមុខចាំម៉ាលីងមុខហ្នឹងហ្នឹងហើយចាំម៉ាលីងស្រឡះអាចេះហ្មងមិនបាច់សល់អីហ្នឹងហើយហើយព្រះរាជាចេះញាតខ្ញុំចេះមុនហ្នឹងចេះមុនវិជាហ្នឹងណែមេនប់ហ្នឹងទូលព្រះរាជាថាឥឡូវហ្នឹងព្រះរាជាគាត់បីតន្ទែងស្វាតជាឲ្យញឹកទាំងយប់ទាំងថ្ងៃទាំងព្រះរាជាផ្ទំទាំងព្រះរាជាសោយទាំងព្រះរាជាសពព្រះរាជការក៏ដោយសំព្រះរាជាធ្វើមុនបវិជានឹងសោតស្វាតជានៅមុនហ្នឹងសពព្រះរាជាហារតីចេះចប់ហើយឲ្យទ្រព្យសម្បត្តិមួយចំនួនជាទីកប់ចិត្តដល់គ្រូមាណពហ្នឹងណាញាតិខ្ញុំដល់គ្រូហ្នឹងនិយាយអំពីសេនាបតីមួយរូបដែលមានចិត្តចង់ដណ្ដើមយករាជសម្បត្តិដើម្បីគ្រប់គ្រងផែនដីរបស់ក្រុងពារាណសីមានមាណពម្នាក់ឈ្មោះភូសាមាលាផដាក់សអូសដាក់សាមដាក់សាលដាក់សាដែរណានាយភូសាមាលាតែនយោបការនឹងថ្វាយបរិជាយោបការនឹងថ្វាយបរិជាព្រះរាជាត្រូវការកោព្រះពុកមាត់ពុកចង្ការអីហ្នឹងត្រូវឲ្យនាយភូសាមាលានឹងឯងជួយកោជួយអីឲ្យណាញាតិខ្ញុំសេនាបតីនឹកថាបើសិនជាយើងចង់ដណ្ដើមរាជសម្បត្តិតើតែធ្វើឃាតព្រះរាជានឹងសិនអញ្ចឹងយើងមិនអាចចូលទៅធ្វើឃាតលាំងលាំងទេសេនាបតីហ្នឹងអញ្ចឹងមានតែទៅញុះញង់ដល់នាយភូសាមាលាហ្នឹងដើម្បីឲ្យធ្វើគុតដល់ព្រះមហាក្សត្រយើងនឹងដើម្បីគ្រប់គ្រងរាជសម្បត្តិប្រាប់ថាឥឡូវហ្នឹងអ្នកឯងយើងពេលដែលយើងបានគ្រងរាជសម្បត្តិយើងនឹងលើកអ្នកឯងជាសេនាបតីឲ្យតែអ្នកឯងបានសម្រេចអ្នកឯងយកកំបិតនឹងកោនឹងអវស្អាតសំលៀងឲ្យមុតពេលដែលព្រះរាជាឲ្យពុកមាត់ពុកចង្ការកោកាត់បំពង់កោព្រះរាជាចោលសោយទីប្រកបដែរយល់មើលណាយល់តាល់តែនីភូងសាមាលានឹងគាត់គិតមនុស្សមកនឹងអំណាចដោយលោភៈគ្របសង្កត់អត់ដឹងអីទេញាតិខ្ញុំលោភៈគ្របសង្កត់អត់ដឹងអីទេណាមនុស្សចង់បានឥតគេខ្មាស់អត់ដឹងអីសោះញាតិខ្ញុំចំណាំមើលលោភៈនឹងតោសៈមោហៈគ្របសង្កត់មនុស្សអត់ដឹងអីទេយើងមើលតែកំហឹងតោសៈយើងធ្លាប់ខឹងណាបំណាច់ពេលខឹងរបស់ញាតិខ្ញុំសុកចិត្តវាយខ្ទេចទូសក់ចិត្តបោកខ្ទេចចានសក់ចិត្តបៃខ្ទេចម៉ូតូប៉ិនរឿងហ្នឹងមិនសូវប៉ះលើយាយទេប៉ះទៅលើតាតាទេអ្នកតាណោះប៉ិនមែនតាអ្នកព្រីងជ្រុំហ្នឹងទេមែនទេញាតិខ្ញុំដឹងតាស្រុកណាទេកាលតានៅខ្លាំងណាញាតិខ្ញុំនៅអាទឹកតែអត់ទាន់ផ្លុំមក
ដាក់ទៅត្រូវបោកចានបោកខ្ទេចត្រូវបៃទូរទស្សន៍បៃខ្ទេចទៅម៉ូតូដុតទាំងម៉ូតូដុតទាំងផ្ទះចោលទៀតបើប្រពន្ធត្រូវវាយវាយកូនត្រូវតាត់តាត់អាហ្នឹងពេលខឹងគឺអត់ដឹងអីទេមនុស្សតោសាក់ចូលមកញាតិញោមតែដល់ពេលខ្ទេចឯណាបានស្ដាយក្រោយមែនទេញាតិញោមណាញោមមែនអត់តោះខ្ទេចឯបាននឹកឃើញអោស្ដាយដល់ជើងឯងអត់ដល់ថ្នាក់ហ្នឹងទេវៃញាតិញោមធ្លាប់បាយកូនជ្រុលដៃឯធ្លាប់បាយកូនជ្រុលដៃឯហ្នឹងហើយធ្លាប់បាយកូនជ្រុលដៃឯញាតិញោមគួរណាបាយកូនដៃជ្រុលដៃអីណាអោបកូនផងអែលផងលៀបប្រេងកលាឲ្យផងណាកូនណាប៉ែណាអាមិនទាន់មានកូនហ្នឹងហើយហើយតលពេលលោកភៈនឹងគ្រប់សង្កត់ថាអីទេអញ្ចឹងចាំខ្ញុំនឹងយកកំបិតកោពុកមាត់នឹងពុកចង្ការនឹងយកទៅកាត់បំពង់កោបរិជាឲ្យតែលោកសេនាបតីឯងលើកខ្ញុំឡើងជាសេនាបតីហើយលោកសេនាបតីឡើងជាព្រះរាជាស្ដេចផែនដីគណៈពេលដល់ពេលវេលាត្រូវយកផ្កាយកអីទៅបូជាថ្វាយព្រះរាជាហើយដល់ពេលត្រូវកោពុកមាត់ហ្នឹងហើយត្រូវកោពុកមាត់ពុកចង្ការរៀបចំនឹងកោញាតិញោមព្រះរាជាផ្ទុំលក់ផ្ទុំលក់ហើយបើកចង្ការចេះញាតិញោមអ្នកកោពុកមាត់ចឹងញាតិញោមមែនទេអ្នកញាតិញោមធ្លាប់ទៅកន្លែងកាត់សក់ដឹងទេអាអត់ដែលទៅកាត់ទេសក់មកសក់មកអញ្ចឹងហ្មងអត់ដែលកាត់សោះតាំង13ឆ្នាំអត់ទាន់ដែលបានកាត់សក់ម្ដងទេញោមកោរហូតអត់ដែលបានកាត់ទេតាំងស្មាឃើញកន្លែងកាត់សក់ហ្នឹងតាឲ្យគេអាងើបចង្ការមកញោមមែនតែងើបចង្ការឡើងមកទៅហើយកំពុងកោយើងមិននៅលើគោកហេនៅលើគោកមកក្នុងទឹកហ្មិចនៅកដាលវាលនេះញោមហ្នឹងហើយកំពុងកោយើងមកនៅកដាលវាលណែនីភូសាមីលាហ្នឹងឯងញ័រផងភ័យផងខ្លាចបរិជាដឹងណាមួយចង់បានតំណែងផងណាមួយខ្លាចបរិជាដឹងហើយបរិជានឹងចិញ្ចឹមតាំងពីនៅក្រចិញ្ចឹមរហូតនឹកឃើញមិនគួរណាល្មើសកូនលោកប៉ុន្តែដោយសារបុណ្យស័ក្តិឬក្របសង្កត់មើលកំបិតកោដូចជាមិនទាន់មុតទៅសំលៀងម្ដងទៀតមកដល់ហើយបំរុងនឹងកាត់បំពង់កោហើយដោយមិនទាន់ទុកចិត្តទៅសំលៀងម្ដងទៀតវារៀងភ័យផងវារៀងអផងហ្នឹងញាតិស្ដាប់តែព្រះរាជានោះលោកផ្ទំលក់ទាល់តែផ្ទំលក់លោកបើដែរញាតិញោមខដេសិកដេសិកង្ករណាអហង្បេតាំងជានាមិជានាមិបើចឹងដែរញាតិញោមមើលតាល់បើដែរនេះបោះកបិតកោចោលទៅហ្មងញាតិញោមបោះឲ្យលុតជង្គង់ថ្វាយគុំព្រះរាជាព្រះរាជានោះលោកភ្ញាក់ពីការផ្ទំរបស់លោកទៅព្រះអង្គព្រះអង្គសូមព្រះអង្គកុំដាក់ទោសខ្ញុំព្រះអង្គខ្ញុំព្រះអង្គសារភាពដឹងខុសហើយខ្ញុំព្រះអង្គនេះមិនគួរណាមានបំណងចង់ធ្វើឃាតព្រះអង្គទេហើយព្រះរាជាទាំងតែមិនដឹងសោះញាតិញោមមើលញោមអើយទាំងដឹងសោះណាញោមណាហ្នឹងហើយទាំងអត់មានដឹងអីសោះអត់មានទាំងដឹងរឿងអីសោះភ្ញាក់ឡើងដឹងប៉ុន្តែលោកឆ្លាតវៃលោកដឹងថាមានបំណងអាក្រក់បានមកសុំទោសអញ្ចឹងបានដឹងថាអ្នកឯងប្រាប់យើងឲ្យត្រង់មកគោលបំណងរបស់អ្នកឯងនឹងប្រុងសម្លាប់យើងមែនទេថាបើប៉ិតព្រះអង្គគោលបំណងខ្ញុំព្រះអង្គប្រុងនឹងកាត់បំពង់កោព្រះអង្គមែនអ្នកណាអ្នកបញ្ជាអ្នកឯងប្រាប់ត្រង់ប្រាប់ត្រង់ទៅថាសេនាបតីថាឲ្យតែបានសម្លាប់ព្រះអង្គហើយលោកសេនាបតីឡើងជាព្រះមហាក្សត្រហើយខ្ញុំព្រះអង្គនឹងបានឡើងជាសេនាបតីដែរអញ្ចឹងបានខ្ញុំព្រះអង្គសុខចិត្តធ្វើអញ្ចឹងឥឡូវនេះខ្ញុំព្រះអង្គដឹងខុសខ្ញុំព្រះអង្គដឹងហើយថាព្រះអង្គនឹងមានគុណលើខ្ញុំព្រះអង្គយូរមកហើយមិនគួរណាទេសូមព្រះអង្គអភ័យទោសកុំដាក់ទោសខ្ញុំព្រះអង្គឯងព្រះរាជានឹងនឹកឃើញថា
គុណធម៌ព្រះអង្គមានណាញាតិញោមមិនប្រហែលជីវិតទេប៉ុន្តែឲ្យចាប់សេនាបតីមកលែងឲ្យធ្វើសេនាបតីទៀតហើយក៏អត់ប្រហែលជីវិតចោលដែរសុខចិត្តឲ្យនារទេសទៅស្រុកឆ្ងាយទៅនេះដោយបានគុណប៉ុណ្ណឹងឯងនឹកឃើញមាណពដែលខំបរៀនលោកណាញាតិញោមក៏មកបានមាណពនឹងទេក៏ម្ឯងចេះមុនហ្នឹងក៏មិនបំពង់កឲ្យត្រូវដាច់បាត់ក៏មិនឯងត្រូវលែងបាននៅជាបរិជាត្រូវសោយទីមង្គលបាត់អញ្ចឹងឲ្យរីកអាមាតទៅហៅបរោះមាណពនឹងមកតែងតាំងមាណពនឹងឡើងសេនាបតីជំនួសសេនាបតីមុនឃើញនៅជាសុកឯងញាតិញោមហ្នឹងហើយហ្នឹងហើយនៅជាសុកអញ្ចឹងឯងញាតិញោមទៅបានព្រះដ៏មានវិភាកបងត្រង់ត្រាស់សំដែងបញ្ជាក់ប្រាប់ភិក្ខុសង្ឃទាំងឡាយដែលកំពុងស្ដាប់ព្រះអង្គដូចញាតិញោមកំពុងស្ដាប់ថ្មហ្នឹងណាញាតិញោមហ្នឹងហើយថាមនាលភិក្ខុទាំងឡាយកាលនោះបញ្ញាហ្នឹងបុគ្គលឯណាមានបញ្ញាគឺឆ្លាតឆ្លៀសសំបីតែរឿងក្រខ្សត់ក៏អាចញ៉ាំងឲ្យមានទ្រព្យសម្បត្តិនឹងនៅជាសុខបានដែរព្រៀបបីដូចជាកំណោភ្លើងដ៏តូចអាចបត់ប្រីបានយ៉ាងណាមានបញ្ញាចេះហើយអាចកំចាត់ភាពក្រីក្រក៏ដូចយ៉ាងនោះដែរកំណោភ្លើងតូចបត់ប្រីបានទេបានកំណោភ្លើងតូចបត់ផ្ទះបានទេបានសាក់យកតែកេះមើលតែកេះភ្លើងតូចមែនទេញាតិញោមហើយបត់នោះខ្ទេចទេខ្ទេចមែនហ្នឹងណាញោមណាហ្នឹងហើយអញ្ចឹងឧបមាយ៉ាងណាបញ្ញាក៏ដូច្នោះដែរហើយបានព្រះរាជាបានព្រះសម្មាសម្ពុទ្ធបងត្រង់បញ្ជាក់ថាមាណពកំសត់កាលនោះដែលរៀនមុនវិជ្ជានោះគឺបានមកជាជលបន្តកៈនេះពេលឥឡូវហ្នឹងហើយអាចារ្យតិសាប្រមោកឯណោះបានមកជាអង្គតថាគតឯណែញោមអើយស្ដាប់បានអត់ហ្នឹងឯងបងលោកត្រង់ប្រជុំជាតិដកមកវិញអញ្ចឹងបានន័យថារឿងរបស់ជលបន្តកៈហ្នឹងមានការកំសត់វែងឆ្ងាយណាកម្មផលហ្នឹងណាញាតិញោមហើយទម្រាំបានចេះដោយបានព្រះអង្គហ្នឹងជាទីពឹងទីរលឹកហ្នឹងច្រើនសម្រាប់ឲ្យជលបន្តកៈហ្នឹងប្រព្រឹត្តសេចក្តីល្អមិនមែនត្រឹមតែមួយជាតិហ្នឹងឯណាមិនត្រឹមតែជាតិចុងក្រោយនេះឯណាតាំងពីអតីតជាតិមកហើយក៏ព្រះអង្គទ្រង់លើកប្រជាតិដកមកទៀតលើកបជាដកឡើងយកមកសំដែងទៀតអំពីចូលលក្ខសេដ្ឋីកាលនោះចូលលក្ខបន្តកៈហ្នឹងកើតជាបុរសកំសត់អត់មានទ្រព្យសម្បត្តិអីទៀតញាតិញោមហើយចូលលក្ខសេដ្ឋីហ្នឹងគឺព្រះសម្មាសម្ពុទ្ធហ្នឹងទៀតអាហ្នឹងកាលពីអតីតជាតិមកទៀតណាញាតិញោមក្នុងរឿងរបស់ចូលលក្ខបន្តកៈដដែលព្រះដ៏មានវិភាកព្រះអង្គកើតជាចូលលក្ខសេដ្ឋីចូលក្រោយបរិជាបរោះកំសត់នឹងដើរតាមក្រោយទៅពេលដែលចូលក្រោយបរិជាឃើញកណ្ដោងាប់ស្វាកណ្ដោឯងស្វាស្វាកដុលឯងស្វាកណ្ដោឯងអូស្វាអញ្ចឹងស្ដុកនិយាយគ្នាហ្នឹងហើយឃើញកណ្ដោងាប់នៅតាមផ្លូវអញ្ចឹងនិយាយដោយប្រើពាក្យថានេះកណ្ដោងាប់នេះណាបាទអ្នកមានប្រាជ្ញាឆ្លាតឆ្លៀសឆ្លៀសវៃល្អប្រកាសជាឆ្នៃអាចចិញ្ចឹមភរិយានឹងបុត្របានហើយក៏ដើរទៅទៀតទៅញាតិញោមបរោះកំសត់ដើរតាមក្រោយឬសេដ្ឋីនិយាយអញ្ចឹងនឹកឃើញឆ្នៃតែហ្មងញាតិញោមយកកណ្ដោងាប់ហ្នឹងយកទៅឲ្យអ្នកដែលគេចិញ្ចឹមសត្វឆ្មាស្គាល់ឆ្មាហីលោកអីសួរដល់ឆ្មាឡើងទៅវិញអ្នកណាមិនស្គាល់រឿងឆ្មាណាញាតិញោមណាសួរដល់សួរដាស់អារម្មណ៍នេះស្គាល់មិនស្គាល់ក៏លោកអត់បានស្ដាប់ធោះតើដល់យកតើឲ្យអ្នកចិញ្ចឹមឆ្មាឆ្មាឲ្យកដោត្រូវគ្នាហ៎ដល់ពេលកដោងាប់អញ្ចឹងបានសត្វឆ្មាឆ្មាមិនសប្បាយចិត្តមែនទេញាតិញោមបានដល់ម្ចាស់ឆ្មាហ្នឹងទៅបានឲ្យទ្រព្យសម្បត្តិត្រឹម8
កនិកាតើ8កនិកាយកបានបណ្ដឹងទៅយកទៅតែងទឹកអំពៅតែតែងទឹកអំពៅគេឆ្នៃទ្រព្យសម្បត្តិដោយសេដ្ឋីថាអញ្ចឹងយកទៅតែងទឹកអំពៅឲ្យអ្នកដែលគេរាប់ការឈើញាតិញោមពួកអ្នកការឈើនឹងឯងនឹកឃើញស្រឡាញ់ពេញចិត្តបរិសុទ្ធកំសត់នឹងចែកការឈើយកការនឹងទៅយកទៅលក់ការនឹងបានជាលុយមកទៀតតែងទឹកអំពៅទៀតតែញ៉ាំទឹកអំពៅនឹងច្រើនមែនទែនទៅយកទៅឲ្យអ្នកគេរាប់ស្មៅម្ដងយូរយូរទៅបានជាទីស្រឡាញ់បានស្មៅបានអីបានសពគ្រប់ច្រើនអញ្ចឹងណាញាតិញោមមានដាក់ទឹកនៅនឹងផ្លូវចូលក្រុងផងចង់ពួកអ្នករកស្មៅឯងទៅត្រឡប់មកវិញអត់ទឹកវិសាអញ្ជើញវិសាទឹកនឹងទៅទាំង500អ្នកហ្នឹងញាតិញោមធ្វើតែសេចក្តីល្អអញ្ចឹងឯងយកលុយទៅប៉ុណ្េះមកយកមាសប៉ុណ្េះមកឆ្នៃប៉ុណ្េះយកទ្រព្យប៉ុណ្េះឆ្នៃប៉ុណ្េះរហូតមកចេញជាទ្រព្យសម្បត្តិហ្នឹងមកអ្នកដែលគេបានវិសាទឹកដោយសារបរិសុទ្ធកំសត់នឹងធ្វើអញ្ចឹងគេអរគុណណាអ្នក500ហ្នឹងអ្នករកស្មៅហ្នឹងអរគុណតែណែចង់បានអីយើងជូនណែឯងណែចង់បានប្រមាណតាមលទ្ធភាពដែលយើងធ្វើទៅបានបរិសុទ្ធហ្នឹងថាឥឡូវយើងអត់ទាន់ចង់បានអីទេខ្ញុំនោះចាំមើលគេណាត្រូវការខ្ញុំប្រាប់ហើយតែខ្ញុំចង់បានអីណោះអ្នកដែលជួញផ្លូវគោកអ្នកដែលជួញផ្លូវទឹកសិតត្រូវអស់សិតតតបានអស់ហើយអ្នកជួញផ្លូវគោកគេមកប្រាប់បរិសុទ្ធហ្នឹងថាមិនយូរប្រមាណទេស្អែកនឹងត្រូវពួកឈ្មោះរទេះសេះ500រទេះត្រូវធ្វើដំណើរតាមផ្លូវហ្នឹងហើយបរិសុទ្ធនឹងដឹងថាស្អែកឡើងអញ្ចឹងប្រាប់អ្នកដែលគេរកស្មៅទាំងអស់ថាឥឡូវហ្នឹងខ្ញុំសុំស្មៅអ្នកឯងម្នាក់2ក្តាប់500អ្នកក្នុងម្នាក់2ក្តាប់500អ្នកបានប្រមាណក្តាប់ញាតិញោមបាន1000ក្តាប់ណាស់ញាតិញោមណាបានច្រើនយកស្មៅហ្នឹងមកកហើយទុកប្រាប់អ្នកដែលរកស្មៅទាំងអស់ថាបើស្មៅខ្ញុំមិនទាន់លក់ដាច់អ្នកទាំងអស់ហ្នឹងក៏មកលក់ណាស់ឥឡូវខ្ញុំពឹងអ្នកឯងហើយកាលមុនអ្នកឯងទៅចង់បានអីឥឡូវខ្ញុំចង់បានខ្ញុំពឹងហើយអ្នកឯងថាថ្ងៃហ្នឹងបើសិនជាស្មៅខ្ញុំមិនទាន់លក់អស់អ្នកឯងក៏មកលក់ស្មៅអ្នកឯងចាំខ្ញុំលក់អស់ចាំអ្នកឯងលក់ចោះលក់ខ្ទេចញាតិញោមមានអីរទេះសេះ500មកតិញអូយតិញបានទ្រព្យសម្បត្តិច្រើនស្រាប់គេមកប្រាប់ទៀតថាត្រូវឯកំពង់ផែហ្នឹងមានអ្នកគេជួយដូរច្រើនដឹកតំណែងមកនៅកំពង់ផែហ្នឹងអញ្ចឹងគាត់នឹងលើតំណែងបានទ្រព្យសម្បត្តិនឹងច្រើនមកទៀតយកទ្រព្យសម្បត្តិនឹងយកទៅជួលរទេះអំពីលោកចូលលក្ខសេដ្ឋីបានរទេះមកបានទ្រព្យសម្បត្តិនឹងមកហើយមានចិញ្ចៀនរបស់ខ្លួនឯងនឹងយកទៅឲ្យកម្មករនៅខាងក្នុងហ្នឹងដោះស្រាយរឿងហ្នឹងចប់សពគ្រប់នៅក្នុងទុកក្នុងអីហ្នឹងញាតិញោមហើយក៏ប្រាប់ពួកអ្នកកម្មករនឹងថាតំណែងនៅលើកំពង់ផែទាំងអស់នឹងយើងម៉ៅយកអស់ហើយបើសិនជាពួកអ្នកណាគេមកទិញតំណែងទាំងផ្លូវទឹកទាំងផ្លូវគោប្រាប់ថាយើងម៉ៅតំណែងនេះអស់ហើយអញ្ចឹងបើចង់មកទិញយើងវិញអ្នកដែលមកទិញយកទៅរហូតបានទ្រព្យសម្បត្តិដល់100,000ហាបណៈនឹងថ្មលើកឡើងដោយខ្លីញាតិញោមរឿងហ្នឹងបាន100,000កហបណៈហើយយកទ្រព្យសម្បត្តិហ្នឹងចំណែកពកណាយកទៅជូនលោកសេដ្ឋីនោះថាហេតុអីបានឯងយកទ្រព្យសម្បត្តិហ្នឹងជូនយើងថាបបិទ្ធលោកសេដ្ឋីដោយខ្ញុំត្រឹមតែ4ខែប៉ុណ្ណោះក្រគ្មានទ្រព្យសម្បត្តិឥឡូវនេះប្រឹងដោយលឺពាក្យលោកសេដ្ឋីគិតតែប៉ុណ្ណឹងថ្ងៃដែលលោកសេដ្ឋីដើរទៅជួបកណ្ដោងាប់ហើយខ្ញុំយកអាកណ្ដោងាប់តែមួយទេខ្ញុំឆ្នៃបានទ្រព្យសម្បត្តិរហូតប៉ុណ្ណឹងរយៈពេល4ខែឥឡូវសុំលោកម្ចាស់
ទទួលយកនូវគុណធម៌ដ៏ល្អរបស់លោកម្ចាស់ដែលបានធ្វើមកលើខ្ញុំខ្ញុំសងគុណលោកម្ចាស់វិញសងគុណណាលោកសេដ្ឋីនឹងគិតថាបើឲ្យបរិះនេះទៅទទេទទេឱកាសដ៏ល្អចូលមកដល់ហើយគួរណាស់កុំឲ្យទៅទទេទទេលើកកូនស្រីឲ្យមួយទៅញាតិយើងបានការរៀបពីពីឲ្យអស់ពីលោកសេដ្ឋីទៅទទួលគេមរតកអំពីសំណាក់នៃលោកឪពុកក្មេកហ្នឹងគឺចូលកៈសេដ្ឋីហ្នឹងអញ្ចឹងបុរសកំសត់កាលនោះព្រះអង្គសំដែងមកណាមានច្រើនដំណាក់កាលរឿងការស្វែងរកកណ្ដុលឲ្យឆ្មាចេញពីឆ្មាទៅទឹកកំពោចេញទឹកកំពោទៅដើមឈើអលុំស្អីយកឈើទៅលុកឲ្យជាងឈើអីហ្នឹងច្រើនហូរហែប៉ុន្តែដោយសារពេលវេលាវាច្រើនអាលើកឡើងតែខ្លីព្រះអង្គប្រជុំជាតិដកទៀតថាមនាលភិក្ខុទាំងឡាយបុរសកំសត់កាលនោះបានមកជាជលបន្តកៈនេះពេលឥឡូវនេះឯចូលកសិទ្ធិកាលនោះបានមកជាអង្គតថាគតនាពេលឥឡូវនេះតើបានព្រះដ៏មានពភាកព្រះអង្គទ្រង់ត្រាស់សម្ដែងព្រះធម៌ព្រះអង្គទ្រង់ត្រាស់សម្ដែងថាអុតថាណេណបបមតេណៈសញ្ញមេណៈតមេណៈទីបੰងកយរាធមេធវីយ៉ាងអខនីភិកៃរតិប្រែជាភាសាខ្មែរថាអ្នកមានប្រាជ្ញាបានកសាងនៅកោះគឺអរហត្តផលដែលចំនួនជន់លិចមិនបានគឺកិលេសនោះដោយប្រឹងប្រែងព្យាយាមមួយដោយសេចក្តីមិនប្រមាទមួយដោយការសង្រួមក្នុងចតុបារិសុទ្ធសិលមួយនិងការទូលមាននៅឥន្ទ្រីទាំងឡាយមួយទាំងអស់នេះហើយញ៉ាំងឲ្យរួចចាកអំពីចំនួនទាំងឡាយបានមានចំនួនកាមមានចំនួនភពមានចំនួនតថេនិងចំនួនអវិជ្ជាដោយសេចក្តីប្រឹងប្រែងមួយដោយសេចក្តីមិនប្រមាទមួយដោយការសង្រួមក្នុងចតុបារិសុទ្ធសិលនឹងមួយដោយការទូលមាននៅឥន្ទ្រីទាំងឡាយនោះមួយនឹងរួចចាក់នៅចំនួននឹងទៅដល់កោះគឺអរហត្តផលបានព្រះអង្គសម្ដែងធម៌នឹងបានជាប្រយោជន៍ភិក្ខុសង្ឃទាំងឡាយមហាជនដ៏ច្រើនបានសម្ដែងធម៌ដោយព្រះអង្គលោកទ្រង់ប្រកាសសម្ដែងធម៌ហើយព្រះអង្គទ្រង់ប្រកាសតែងតាំងនៅជលបន្តកៈនឹងនៅក្នុងជំនុំសង្ឃដែលលោកបានប្រាថ្នាតាំងពី91ផែនដីមុនក្នុងសំណាក់ប្រពុតព្រះនាមបត្តមុត្តរៈថាឲ្យសំបានជាតំណែងគឺនិមិត្តកាយដតីសម្ដេចដោយចិត្តនិងឆ្លៀសក្នុងការផ្លាស់ប្ដូរផ្លូវចិត្តអញ្ចឹងក៏បានសម្ដេចព្រះអង្គតែងតាំងនៅចំណោមភិក្ខុសង្ឃធម្មនាលភិក្ខុទាំងឡាយជលបន្តកៈនេះនឹងបានជាអេតតកៈផ្នែកខាងនិមិត្តកាយដតីសម្រេចដោយផ្លូវចិត្តហៅថាមនោមយ៉ាងកាយយ៉ាងនឹងបានជាអ្នកឆ្លាតឆ្លៀសឆ្លៀសក្នុងការផ្លាស់ប្ដូរផ្លូវចិត្តគឺចេតោវិវត្តនាប្រកាសនៅក្នុងចំណុំចំណោមភិក្ខុសង្ឃនឹងញាតិញោមនឹងឯប្រវត្តិរបស់ព្រះជលបន្តករហូតដល់បំពេញសេចក្តីល្អដល់ច្រើនក្នុងសាសនាជួយញ៉ាំងសាសនានឹងឲ្យរីកចម្រើនជួយផ្សព្វផ្សាយព្រះធម៌របស់ព្រះអង្គបន្តទៀតព្រះធិរៈនឹងណាញាតិញោមព្រះអរហន្តនឹងរហូតដល់អស់ជនមេយុគក៏ព្រះអង្គចូលព្រះបរមនិព្វានដែរទៅចូលបានកៈនឹងណាញាតិញោមចូលនិព្វានរហូតបាត់លែងវិលមកកើតក្នុងឋានមនុស្សឋានព្រំឋានទេវតាឋានមារឋាននរកឋានប្រេតដូចយើងទៀតហើយលោកចូលនិព្វានបាត់ហើយសូមអនុមោទនា